កូនមេហពុកកូនត្រូវហាត់ធ្វើខ្លួនឲ្យសុភាពរៀបសារមានការព្យាយាមចេះអើពើជួយធ្វើការអ្នកដទៃដោយសេចក្តីពេញចិត្តនឹងធ្វើខ្លួនឲ្យជាមនុស្សបានការដើម្បីជាប់ជាឧបនិស្ស័យដល់ធំឡើងកូនបានធ្វើជាមនុស្សល្អជាមនុស្សមានសេចក្តីចម្រើនមាំតំក្នុងជីវិតកូននៅតូចកូនធ្វើអ្វីត្រូវឲ្យនៅក្នុងការវឹកហាត់កសាងខ្លួនបើកូនមានស្មារតីកសាងខ្លួនជានិច្ចនោះកូនធ្វើអ្វីៗតែងមានរបៀបរៀបរយកាលបើមានរបៀបរៀបរយល្អហើយកូនអាចរៀនសូត្រនិងធ្វើការងារផ្សេងផ្សេងបានដោយត្រឹមត្រូវតទៅកូននឹងបានជាមនុស្សមាននៅសេចក្តីសម្រេចនិងសេចក្តីចម្រើនឲ្យដល់ខ្លួនឯងព្រមទាំងសង្គមគ្រួសារសង្គមជាតិក្នុងអនាគតយ៉ាងពិតប្រាកដកូនមេហពុកកូនត្រូវតែជាមនុស្សល្អដូចតទៅ1ជាកូនដែលល្អរបស់ឪពុកម្ដាយ2ជាសិស្សដែលល្អរបស់គ្រូអាចារ្យជាមិត្តដែលល្អរបស់មិត្តជាប្រជាពលរដ្ឋល្អរបស់ប្រទេសជាតិជាសាវកល្អរបស់ព្រះសម្មាសម្ពុទ្ធចូលកូនមានជីវិតត្រឹមត្រូវនៅក្នុងលោកនេះដោយខំប្រឹងសាងនៅសុចរិតពិតប្រាកដចូលកូនរស់នៅឲ្យបានជាក្តីសង្ឃឹមរបស់មនុស្សទាំងឡាយចូលកូនប្រាថ្នាឲ្យពិភពលោកបានជួបនៅសេចក្តីសុខស្ងប់កូនត្រូវដឹងថាធัวរមែងរក្សាឲ្យយើងមានសេចក្តីសុខតែធัวនឹងមករក្សាយើងមិនបានឡើយបើយើងមិនចូលទៅរកធัวទេនោះប្រៀបដូចជាអាហារនឹងមកឲ្យយើងឆ្អែតមិនបានដោយពិតបើយើងមិនទៅបរិភោគនៅអាហារនោះនោះទេយ៉ាងណាមិញធัวក៏យ៉ាងនោះដែរបើយើងមិនយកមកបរិបត្តិទេធัวក៏ជួយអ្វីយើងមិនបានឡើយដូច្នេះក្នុងការដែលយើងនឹងមាននៅសេចក្តីសុខសេចក្តីចម្រើនទៅបាននោះក៏ព្រោះតែយើងបានបរិបត្តិនៅធัวនឹងឯងធัวជារបស់ចាំបាច់ដល់ក្រៃលែងជាងអាហារក្រៃលែងជាងខ្យល់អាកាសនិងក្រៃលែងជាងអវយវ័យទាំងអស់ព្រោះធัวធ្វើឲ្យជីវិតយើងមាននៅគុណតម្លៃជីវិតរបស់ឪពុកតាំងពីមានកូនរហូតមកដល់ឥឡូវនេះសេចក្តីប្រាថ្នារបស់ឪពុកដែលមានចំពោះកូនគឺសូមឲ្យកូនមានការចេះដឹងល្អនិងមានការប្រព្រឹត្តល្អទ្រព្យសម្បត្តិមិនមែនជារបស់សំខាន់ខ្លាំងណាស់ទេ
ក្នុងការដែលឪពុកម្ដាយចែកឲ្យកូននោះតែការចេះដឹងល្អនិងការប្រព្រឹត្តល្អជាសម្បត្តិសំខាន់ដ៏ក្រៃលែងដែលឪពុកនិងម្ដាយប្រាថ្នាប្រគល់ឲ្យដល់កូនជាទីស្រឡាញ់និងជាទីហួងហែងរហូតមកបើកូនធ្វើតាមពាក្យដែលឪពុកនិងម្ដាយណែនាំផលនឹងកើតបានជាគុណតម្លៃនិងជាសេចក្តីសុខឲ្យដល់កូនរួមទាំងក្រុមគ្រួសារទាំងអ្នកដែលនៅជុំវិញកូនទៀតផងកូនមានឪពុកការចូលរៀនក្នុងសាលាការលេងកីឡាការសម្ដែងសិល្បៈជាដើមទាំងអស់នេះគឺត្រូវមានគ្រូមានការគ្រប់គ្រងមានការបង្វឹកពីខាងដើមមកយ៉ាងណាមិញមនុស្សយើងតាំងពីតូចមករហូតដល់ធំនឹងចេះមានការទទួលខុសត្រូវដោយខ្លួនឯងបាននោះក៏ត្រូវមានឪពុកមានម្ដាយមានគ្រូមានអ្នកមើលថែនិងមានអ្នកបង្វឹកបង្ហាត់បង្រៀនយ៉ាងនោះដែរកាលបើកូនមានការចេះដឹងល្អមានការប្រព្រឹត្តល្អហើយនោះកូនរមែងមានសេចក្តីសុខក្នុងជីវិតរបស់កូនយ៉ាងពិតប្រាកដឪពុកនិងម្ដាយរបស់កូនមានសេចក្តីសុខណាស់កាលបើបានមើលថែនិងទូលមានអប់រំដល់កូនហើយកូនជាមនុស្សប្រដៅងាយប្រព្រឹត្តល្អចម្រើនទៅដោយគុណនឹងមានសីលធម៌ប្រចាំខ្លួនជាប់ជាឧបនិស្ស័យតាមការដែលម៉ែឪទូលមាននោះឪសូមឲ្យពរដល់កូនកូនមានពុកកតញ្ញតាធម៌ជាគុណធម៌ដែលសំខាន់ក្នុងភាពជាមនុស្សនេះណាស់ការដឹងគុណនិងការតបគុណនោះអាចគ្រប់គ្រងរសារឲ្យកូនផុតអំពីភាពអាក្រក់ទាំងពួងបានបុគ្គលដែលតបគុណដល់អ្នកដែលមានគុណរមែងមិននិយាយមិនធ្វើនៅអ្វីដែលជាហេតុឲ្យអ្នកមានគុណក្តៅក្រហាយចិត្តឡើយកតញ្ញតាធម៌មានកម្លាំងដ៏ក្រៃលែងបើមិនគិតឲ្យល្អទេគឺមិនអាចយល់បានឡើយដូច្នេះកតញ្ញតាធម៌ត្រូវកូនខំប្រឹងគិតឲ្យបានល្អកុំយល់ថាមិនសូវសំខាន់នោះមនុស្សដែលអាក្រក់ខុសនៅក្នុងសិលក្នុងផ្លូវនៃព្រះធម៌ផ្លូវនៃព្រះវិន័យមានកំហុសទៅបានតាំងតែពីខុសតូចតិចតិចរហូតដល់ទៅខុសធំគឺកើតមកអំពីការមិនដឹងគុណនឹងឯងតែបើកូនជាមនុស្សចេះដឹងគុណកូនមានតែសេចក្តីចម្រើនទៅដោយកុសលយ៉ាងទៀតកតញ្ញូតាធម៌ដែលមាននៅក្នុងខ្លួនកូនជាគ្រឿងសម្គាល់ថាកូនមានឪពុកជាមនុស្សល្អកតញ្ញូតាការដឹងគុណជាទុនជីវិតពិតដ៏ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនឹងជាដង្ហើមនៃកុសលរតញ្ញតាការដឹងគុណនាំចាតិរុនបាបកង្វល់គឺជាបញ្ញាគ្រឿងតម្កល់នាំខ្លួនចូលដល់កុសលកម្ម
គុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនកំប្រទុះត្រូវចងចាំជាធម្មតាគុណគ្មានប្រេះស្រាំទោះយូរខែឆ្នាំនៅតែល្អបើកូនចង់បានជាមនុស្សពិតត្រូវមានគំនិតថ្លៃបវរកូនកុំយកខ្មៅធ្វើជាសកុំយកគុណល្អមកជន់ឈ្លីកូនមេឪពុកកូនត្រូវចាំទុក1មាតាបិតាជាព្រះព្រំរបស់បុត្រធីតាការដែលធ្វើឲ្យមាតាបិតាលំបាកចិត្តតឹងណែនក្នុងទ្រូងយំបង្ហូរទឹកភ្នែកគឺជាបាបកម្មដ៏ធ្ងន់របស់កូន2ការជឿស្ដាប់ដំបូន្មានល្អរបស់មាតាបិតារំលងមិនមានការសាបសូន្យឡើយពោលគឺមិនចាចេះរឹងរូសតែម្យ៉ាងគឺកូននឹងបានល្អគ្រប់យ៉ាង3ការតបស្នងព្រះគុណដល់អ្នកមានគុណគឺតាំងតែពីអ្នកមានគុណនៅមានជីវិតរហូតដល់ចែកឋាន4ការបំពេញតួនាទីជាកូនល្អគឺជាការបរិបត្តិធម៌កូនល្អត្រូវភ្ញាក់ខ្លួនត្រូវរហ័សរហួនរវេះរវៃត្រូវឈានទៅមុខត្រូវធ្វើការងារប្រជែងជាមួយពេលវេលាដើម្បីកសាងខ្លួននិងដើម្បីការរីកចម្រើនដល់សង្គមជាតិ5អបាយមុខគ្រឿងញៀនជាផ្លូវនៃសេចក្តីវិនិច្ឆ័យសម្រាប់ជីវិតកូនមេឪពុកត្រូវដើរតាមផ្លូវព្រះកំដើរតាមផ្លូវរបស់មេការងារសច្ចរិតជាការងារថ្លៃថ្នូរមានកិត្តិយសកូនត្រូវចេះពិចារណាដោយខ្លួនឯងដាស់តឿនខ្លួនឯងកុំលេះលោះកុំទម្រន់ត្រូវឆ្ងាយពីអបាយមុខស្រីស្រាលបែងនិងបាបប្រមិតជាដើមកូនត្រូវដើរនៅក្នុងផ្លូវព្រះធម៌ជានិច្ចកូនកុំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះចិញ្ចឹមជីវិតឲ្យបានរស់កូនត្រូវស្គាល់គ្រោះឲ្យជាក់ច្បាស់បាបប្រមិតស្រីស្រានិងលបែងភ្នាល់ព្រមទាំងមិនខ្វល់នឹងធុរៈជាជ្រោះគ្រោះថ្នាក់ប្រកាសជាជ្រោះជ្រៅមិនរៈធ្លាក់បាក់កដំណើរជីវិតពិតលំបាកតែបានធូរស្រាព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រាច់ចោចេះភ័យខ្លាចក្រប្រឹងរៀនសូត្រកូនមេឪពុកពេលវេលាដែលកន្លងទៅនឹងជីវិតឪដែលបានកន្លងមកនេះជារយៈពេលយូរដែរហើយជីវិតឪបានឆ្លងកាត់រឿងរ៉ាវនៃជីវិតឆ្លងកាត់ភ្ជុះភ្លៀងនៃបញ្ហារាប់មិនអស់ឆ្លងកាត់សពទុកនិងឆ្លងកាត់លោកធัวផ្សេងផ្សេងទៀតដ៏ច្រើនសន្ធឹកសន្ធាប់កូនស្ងួនមេឪពុកឯងជីវិតរបស់មនុស្សគ្រប់រូបគ្រប់នាមមិនថាមានក្រល្អអាក្រក់ឡើយជាទីបំផុតនៃជីវិតទាំងអស់ត្រូវធ្លាក់ចុះចូលក្នុងការចាស់ការឈឺនិងសេចក្តីស្លាប់ជាពិតប្រាកដក្នុងរយៈពេលនៃជីវិតឪដែលបានកន្លងមកនេះ
ឪបានជួបប្រសពនិងបានដឹងរឿងរ៉ាវច្រើននៅក្នុងលោកឪមានពាក្យដែលត្រូវប្រាប់កូនឲ្យបានដឹងចូលកូនប្រុងចាំស្ដាប់ជីវិតមនុស្សយើងនឹងមានសេចក្តីសុខទៅបានគឺតាល់តែយកព្រះធម៌មកជាកល្យាណមិត្តយកព្រះធម៌មកទុកទំនប់បំរុងឲ្យដល់ចិត្តត្រូវតាំងទុកក្នុងចិត្តជានិច្ចជាអចិន្ត្រៃយ៍ព្រះធម៌ក្នុងទីនេះគឺការបំពេញនៅមុខនេតិនិងភាពត្រឹមត្រូវក្នុងពេលខ្លះសេចក្តីទុកក៏បានមកដល់ជីវិតដើម្បីសាកល្បងយើងបើយើងមានសេចក្តីអត់ធន់ច្រើនប៉ុណ្ណាសេចក្តីសម្រេចក៏នឹងមានច្រើនប៉ុណ្ណោះដែរសេចក្តីសម្រេចមានសម្រាប់អ្នកដែលមាននៅសេចក្តីអត់ធន់និងមាននៅសេចក្តីជាយាមសូមឲ្យកូនប្រកាន់នៅគតិមួយថាឧបសគ្គរមែងមកមុននៅសេចក្តីសម្រេចនិងសូមឲ្យកូននឹកជារឿយរឿយថាសេចក្តីសុខឬសេចក្តីទុក្ខកើតឡើងពីការធ្វើរបស់យើងទាំងអស់ឪពុកសូមឲ្យកូនធ្វើតែអំពើល្អដល់ពេលចិត្តស្លាប់ចិត្តរបស់កូនមិនមានទុក្ខមិនមានសេចក្តីសៅហ្មងឡើយព្រោះការគិតរបស់មនុស្សចិត្តស្លាប់ការបើបាបច្រើនការគិតក៏នាំមកនៅសេចក្តីក្តៅក្រហាយដុតរលចិត្តតែបើធ្វើល្អច្រើនការគិតក៏នាំយកសេចក្តីរីករាយមកប្រោះព្រំឲ្យចិត្តត្បិតឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនអ្នកធ្វើល្អរស់នៅក៏បានល្អស្លាប់ទៅក៏បានល្អមិនមានអ្វីដែលត្រូវកង្វល់ឡើយដើម្បីបានសុខក្នុងជីវិតត្រូវតែមានមិត្តឲ្យបានល្អនិងមានគំនិតថ្លៃបវរសន្សំធัวសសាងជំរុញជីវិតមានទុកជាធម្មតាប្រៀបដូចជលសាមានរលោប៉ុន្តែបញ្ញាស្រាវជ្រាវរកចាប់យកសុខស្ងប់ត្រឡប់វិញដឹងថាទុកពិតតែចិត្តស្ងប់នេះហើយជាទ្រព្យត្រូវបំពេញទុកកាយតែចិត្តមិនមโนមនិញជីវិតពោពេញដោយស្មារតីវិញ្ញាណមានធัวជាអាហារទៅបានសុខាទាំងប្រុសស្រីសុចរិតធัวសជាចំណៃសេរីសួស្តីមានរាល់ឆ្នាំកូនមេឪពុកផ្កាឈើជាទីពេញចិត្តនៃសត្វឃ្មុំយ៉ាងណារបស់ស្អុយទាំងឡាយមានលាមកនិងសាកសពជាដើមក៏ជាទីពេញចិត្តនៃសត្វរុយយ៉ាងនោះដែរបើកូនស្រីសំឡាញ់របស់ឪពុកមានកាយកម្មល្អមានវាចាល្អនិងមានចិត្តល្អរមែងប្រៀបដូចជាផ្កាឈើតែបើកូនមានកាយកម្មមិនល្អវាចាមិនល្អនិងចិត្តមិនល្អទេកូនក៏ប្រៀបបាននឹងរបស់ដែលស្អុយដែរកូនស្រីមានឪពុកក៏បីជ្រើសរើសយកដោយខ្លួនឯងតើកូនត្រូវការឲ្យរុយវារោមឬក៏ត្រូវឲ្យឃ្មុំមកក្រេបបើកូនស្រីត្រូវការឲ្យឃ្មុំមកទុំក្រេបកូនត្រូវបរិបត្តិខ្លួនឲ្យមានកាយកម្មល្អស្អាតវាចាល្អស្អាតនិងចិត្តល្អស្អាតពោលគឺកូនត្រូវជាមនុស្សមានសីលធម៌បើកូនស្រីប្រព្រឹត្តផ្ទុយពីល្អស្អាតកូនត្រូវ
បានជួបតែជាមួយនឹងរុយដែលនាំមកនៅសេចក្តីសៅម៉ងនិងសេចក្តីវិនាសដល់ខ្លួនកូនជាពិតប្រាកដខ្មុំក្រេបផ្កាមិនធ្វើឲ្យខូចផ្កាមានតែនាំយកលំអងគេសរទៅធ្វើជាទឹកផ្អែមឯខ្លួនឯងជាផ្កាសម្រេចបានជាផ្លែញ៉ាំងប្រយោជន៍ក្នុងលោកឲ្យបរិបូរនៅនឹងខ្លួនសัตว์ខ្មុំមិនមានមេរោគមិនមានរបស់ស្មោកគ្រោកមានតែលំអងគេសរផ្កានេះជាឈ្មោះនៃមនុស្សល្អបើកូនជាមនុស្សផ្កាកូននឹងមានមនុស្សល្អមករកកូនញ៉ាំងប្រយោជន៍ឲ្យទលំទលាយយ៉ាងទៀតខ្មុំជាឈ្មោះនៃសិរីសួស្តីឲ្យសូមឲ្យពរដល់កូនស្រីសូមឲ្យកូនស្រីបានទៅជាមនុស្សល្អប្រៀបបីដូចជាផ្កាឈើសូមឲ្យកូនស្រីឪបានឆ្លងរួចពីក្តីសៅម៉ងកុំជាមនុស្សស្អុយឡើយកូនមេឪពុកខ្មុំចូលចិត្តរបស់ក្រអូបរបស់ផ្អែមជាចំណែកទៅតាមសភាពរបស់ខ្មុំនោះឯចំណែកសត្វរុយវិញរមែងចូលចិត្តរបស់ស្អុយរបស់រលួយទៅតាមសភាពរបស់រុយកូនប្រុសរបស់ឪបើកូនចូលចិត្តរបស់ដែលមិនល្អគឺសាបគប់មនុស្សមិនល្អគិតមិនល្អនិយាយមិនល្អធ្វើមិនល្អនឹងទៅកាន់ស្ថានទីដែលមិនល្អហើយកូនក៏ប្រៀបដូចជាសត្វរុយចឹងឯងបើកូនគិតល្អនិយាយល្អធ្វើល្អសែតគប់មិត្តល្អនឹងទៅកម្មស្ថានទីដែលល្អល្អកូនក៏ប្រកបដូចជាខ្មុំដោយពិតបើកូនប្រុសជាខ្មុំកូនរមែងបានជួបជាមួយនឹងផ្កាតែបើកូនជារុយវិញកូនរមែងបានជួបតែជាមួយនឹងរបស់ដែលស្អុយរលួយក្នុងផែនពសុធានេះផែនដីនេះតាំងតពីដើមរហូតមកគ្រប់យ៉ាងជារបស់គូគ្នាមានងងឹតមានភ្លឺមានល្អមានអាក្រក់ប៉ះសិនបើឲ្យរើសចំពោះរបស់ដែលខ្លួនឯងពេញចិត្តហើយគ្រប់គ្នារមែងប្រាថ្នាតែរបស់ដែលល្អតែតាមពិតសេចក្តីប្រាថ្នានោះគឺតាល់តែមានការប្រព្រឹត្តឲ្យបានល្អត្រឹមត្រូវទើបអាចសម្រេចទៅបានការដើរផ្លូវពោលគឺការប្រព្រឹត្តដើម្បីឲ្យបានទៅដល់សេចក្តីល្អសមតាមបំណងប្រាថ្នាគឺការស្រឡាញ់អ្នកដទៃជាការស្រឡាញ់ដោយសេចក្តីរាប់អានស្រឡាញ់ដោយមេត្តាព្រោះថាការស្រឡាញ់អ្នកដទៃបែបនេះអាចដោះស្រាយនៅបញ្ហាបានដោយចំពោះគឺបញ្ហាបៀតបៀនធ្វើឲ្យលោកនេះមានតែសុខសន្តិភាពមេត្តាជាធัวសាងលោកនិងទ្រទ្រង់លោកការស្រឡាញ់អ្នកដទៃដោយធัวមេត្តានឹងកើតឡើងបានឪពុកសូមប្រាប់ដល់កូនដូចតទៅ1សូមឲ្យកូនសម្លឹងមើលអ្នកដទៃថាជាមិត្តរួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាទាំងអស់មិនថាអតីតអនាគតឬបច្ចុប្បន្នឡើយ2សម្លឹងមើលផ្នែកល្អនៃសត្វលោកនិងសម្លឹងមើលបំណងប្រាថ្នានៃសត្វលោកដែលចង់បានសេចក្តីសុខដូចគ្នាព្រមទាំងសម្លឹងមើលសង្ខារលោកតាមសេចក្តីពិតផង3មានសេចក្តីសន្តោស
គឺមានការពេញចិត្តតាមមានតាមបានជាភូមិឋានក្នុងជីវិតមានបានយ៉ាងណាក៏ព្រមល្មមយ៉ាងនោះមិនប្រកាន់ស្អិតព្រោះឃើញដល់ហេតុដែលសំគូជាមួយផលសូមឲ្យកូនគិតថាមានក៏ល្អមិនមានក៏បានពេញចិត្តចំពោះរបស់ដែលសំគូគឺរបស់ដែលបានមកដោយសុចរិតចិញ្ចឹមជីវិតដោយទ្របត្រជាក់ទៅជុំ4មានការតាំងចិត្តមាំឃើញទោសនៃសេចក្តីខ្ជិលឃើញគុណប្រយោជន៍នៃសេចក្តីជាយាមកាលដែលបានជួបនៅរបស់ដែលមិនជាទីប្រាថ្នាកូនត្រូវធ្វើទុកក្នុងចិត្តថាលៀបយោសពទុកសរសើរនន្ទាអត់លៀបអត់យោគឺជាច្បាប់ធម្មតានៃជីវិតបើក្តៅខ្លាំងកូនត្រូវពាក់មួកឬក៏បាំងឆ័ត្រកូនមិនត្រូវខឹងបន្ទោសជាមួយនឹងក្តៅឡើយចំណុចទី1និងទី2ជាហេតុចិត្តនៃចិត្តមេត្តាចំណុចទី3គឺសេចក្តីសន្តោសរារាំងលោភៈព្រោះបើលោភៈច្រើននាំឲ្យខូចការរាប់អានរហូតនាំចូលទៅដល់ការបៀតបៀនទៀតផងឯចំណុចទី4គឺសេចក្តីជាយាមជាគូនឹងសន្តោសញ៉ាំងជីវិតឲ្យមានស្ថិរភាពជាប្រយោជន៍ដល់ការរក្សានៅគុណធម៌យ៉ាងទៀតការមិនញាប់ញ័រនឹងលោកធម៌មិនតោះចិត្តជាមួយនឹងរបស់ធម្មតាឈ្មោះថាមានធម៌ជាទីពឹងបុគ្គលមានធម៌ជាទីពឹងរមែងមិនខឹងក្រោធជាមួយអ្នកដទៃឡើយចូលកូនចាំទុកថាខឹងក្រោធនឹងអ្នកដទៃគឺលុតជង្គង់អង្វរសូមតិក្តីសុខពីអ្នកដទៃឯការស្រឡាញ់រាប់អានអ្នកដទៃជាការចែកនៅសេចក្តីសុខដែលខ្លួនមានយ៉ាងសម្បូរឲ្យដល់អ្នកដទៃបើកូនចេះស្រឡាញ់រាប់អានអ្នកដទៃប្រកបទៅដោយធម៌មេត្តាហើយកូននឹងបាននៅសេចក្តីល្អសមតាមបំណងប្រាថ្នាបីដូចកូនមេឪពុកមានទេវតាតាមថែរក្សាអញ្ចឹងដែរមេត្តាប្រែថាការរាប់អានរោគអ្នកដែលបានរួមកើតស្លាប់គ្រប់គ្នាប្រាថ្នាសពឆាប់ឆាប់បញ្ញាប់ចង់រួចពីទុក្ខាសត្វលោកស្រឡាញ់ខ្លួនឯងណាស់កិលេសសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វក្នុងលោកាប្រាថ្នាសពអតិអស្រ័យសត្វមិនដូចគ្នាចាត់ចែងការងារតាមភូមិស្រុកប៉ុន្តែសត្វលោកប្រឹងសម្រុកធ្វើការយកសពដូចតែគ្នាកាលណាបានយល់ដូច្នេះហើយចម្លើយដល់ល្អគឺភេវនីចម្រើនមេត្តាជ្រោចគង្គាព្រួញពឹសខ្លាយជាបុប្ផាស្រស់កូនមេឪពុកមនុស្សគ្រប់រូបដែលបានកើតមកក្នុងលោករមែងមានការតាក់ទងគ្នាដោយពាក្យនិយាយពាក្យនិយាយមានអំណាចដល់ក្រៃលែងកូនត្រូវយល់ដូចតទៅ1ពាក្យនិយាយអាចដូរផ្លាស់ហេតុអាក្រក់ឲ្យคลายមកជាហេតុល្អបាន2ពាក្យនិយាយអាចដូរផ្លាស់មនុស្សដែលមានទុកឲ្យភ្លេចទុកបាន
3ពាក្យនិយាយអាចដូរផ្លាស់មនុស្សខ្ជិលឲ្យមកជាអ្នកមានជាយាមបាន4ពាក្យនិយាយអាចដូរផ្លាស់មនុស្សល្ងង់ឲ្យមកជាមនុស្សឆ្លាតបាន5ពាក្យនិយាយអាចដូរផ្លាស់មនុស្សដែលកំពុងមានកង្វល់ឲ្យជាមនុស្សស្ងប់រងាប់បាន6ពាក្យនិយាយអាចដូរផ្លាស់មនុស្សជាចេះរឹងរូសឲ្យត្រឡប់មកជាមនុស្សប្រដៅងាយទៅបាន7ពាក្យនិយាយអាចដូរផ្លាស់មនុស្សដែលខូចសតិឲ្យមានសតិវិញបាន8ពាក្យនិយាយអាចធ្វើឲ្យមនុស្សឆ្លោះគ្នាទៅជាល្អនឹងគ្នាបានចំពោះពាក្យនិយាយនេះរមែងមានអំណាចដូចគ្នាដែរគឺអាចនិយាយឲ្យមនុស្សខូចប្រយោជន៍និយាយទំលាយនៅសេចក្តីសុខចម្រើនរបស់អ្នកដទៃបានគ្រប់យ៉ាងដូច្នេះកូនត្រូវបរិបត្តិក្នុងការនិយាយឲ្យបានម៉ត់ចត់កូនត្រូវហាត់និយាយនៅក្នុងវាចាល្អ5យ៉ាង1និយាយពាក្យពិតមិននិយាយលេសឡោះ2និយាយពាក្យពីរោះមិននិយាយញុះញង់3និយាយត្រឹមត្រូវតាមកាលៈទេសៈ4និយាយឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់5និយាយដោយចិត្តមេត្តាប្រាថ្នាឲ្យអ្នកដទៃបាននៅសេចក្តីសុខឬនិយាយដោយចិត្តសប្បុរសស្មោះត្រង់មិននិយាយរបៀបព្រួញពឹសដាក់អ្នកដទៃនោះឡើយកូនមែឪពុកឪពុកប្រាថ្នាឲ្យកូនបានចូលដល់សេចក្តីល្អ10ប្រការគឺ1កូនត្រូវជាអ្នកមានសីលធម៌ប្រចាំខ្លួន2កូនត្រូវស្វែងរកការចេះដឹងមកដាក់ខ្លួន3កូនត្រូវគប់រកតែជាមួយនឹងមិត្តពិតប្រកប4កូនត្រូវជាមនុស្សប្រដៅងាយ5កូនត្រូវចេះជួយកិច្ចការអ្នកដទៃ6កូនត្រូវចេះស្រឡាញ់ធម៌របស់សប្បុរស7កូនត្រូវមានជាយាមដោយអំណត់អត់ធន់8កូនត្រូវសន្តោសចំពោះបច្ច័យ4 9កូនត្រូវមានស្មារតីដឹងមុខនតិរបស់ខ្លួននិង10កូនត្រូវដឹងសេចក្តីពិតរបស់ជីវិតគឺត្រូវដឹងថាគ្រប់ជីវិតដែលកើតមកហើយរមែងបែកធ្លាយជាធម្មតាទើបមិនគួរប្រមាថនៅក្នុងជីវិតនិងត្រូវរកផ្លូវឲ្យបានផុតចាកទុក្ខដោយការប្រព្រឹត្តតែអំពើល្អឪពុកសូមឲ្យកូនកុំជាមនុស្សដែលមិនចេះគ្រប់សូមឲ្យកូនបានស្គាល់រសជាតិនៃការគ្រប់គ្រាន់និងសូមឲ្យកូនចាំទុកថាមិនមានរបស់ណាក្នុងលោកដែលអាចធ្វើឲ្យកូនបានឆ្អែតគ្រប់គ្រាន់ក្រៅតែពីកូនខ្លួនឯងព្រមគ្រប់នោះឡើយនឹងយ៉ាងទៀតក្នុងលោកនេះដែរមិនមានអ្វីណាដែលល្អសម្រាប់ខ្លួនកូនឲ្យក្រៃលែងជាងកូនជាមនុស្សល្អនោះឡើយសម្បត្តិក្នុងលោកមិនអាចគ្រប់មិនអាចបញ្ឈប់នៅតណ្ហាមានតែខ្លួនឯងឈប់ត្រូវការដោយសារបញ្ញាទើបបានគ្រប់សម្បត្តិក្នុងលោកមិនអាចល្អស្មើនឹងធัวសនំចាភពធัวពិតកូនឪត្រូវសែបគប់ព្រមទាំងគោរពខ្លួនឯងផងកូនមែឪពុកកូនត្រូវយល់ដឹងថាសេចក្តីអត់ធន់ញ៉ាំងនៅផលឲ្យសម្រេចបានគ្រប់យ៉ាងកូនត្រូវអត់ធន់ដូចតទៅ
អត់ធន់ក្នុងរឿងដែលគូអត់ធន់នេះមួយនិងមួយទៀតអត់ធន់ក្នុងរឿងដែលមិនគូអត់ធន់ហើយសូមអធិប្បាយគឺមុនដំបូងកូនគូអត់ធន់ក្នុងរឿងដែលគូអត់ធន់ដោយជាអត់ធន់ចំពោះមុខនេតិអត់ធន់ក្នុងការបរិភោគការសម្រាកដេកការសិក្សារៀនសូត្រចូលកូនអត់ធន់ដើម្បីអនាគតរបស់កូនសូមឲ្យកូនប្រកាន់ទុកថាសេចក្តីអត់ធន់គឺជាមុខនេតិរបស់យើងមួយផងដែរតទៅឲ្យសូមឲ្យកូនចេះអត់ធន់ក្នុងរឿងដែលមិនគួរអត់ធន់ដោយជាយើងធ្វើល្អហើយតែត្រូវគេនិន្ទាធ្វើល្អដល់គេត្រូវគេប្រទូសតបវិញនិយាយពិតដោយស្មោះប៉ុន្តែត្រូវគេពោលមូលបង្កាច់រឿងទាំងអស់នេះសុទ្ធតែយើងធ្វើបានត្រឹមត្រូវមិនគួរអ្វីដែលយើងត្រូវអត់ធន់នោះឡើយប៉ុន្តែយើងត្រូវតែអត់ធន់ទាំងដែលយើងមិនបានខុសនោះឯងចក្តីអត់ធន់បែបនេះលំបាកជាទីបំផុតប៉ុន្តែបើកូនធ្វើបានកូនមានឈ្មោះថាជាកូនល្អដល់ក្រៃលែងកូននឹងមានចក្តីសុខផលនឹងកើតមានដល់កូនព្រមទាំងបរិវារអ្នកដែលនៅជុំវិញខ្លួនកូនកាលណាបើកូនមាននៅចក្តីអត់ធន់បែបនេះនោះចក្តីអត់ធន់ធ្វើឲ្យបានជាមនុស្សចិត្តធ្ងន់ធ្វើឲ្យរួចអំពីក្រញ៉ាំតណ្ហាធ្វើឲ្យមានរបៀបវិន័យបញ្ឈប់សេចក្តីក្រោធបានធ្វើឲ្យតម្កល់ខ្លួនបានល្អជាដៃគូក្នុងការងារជាអាវក្រោះរបស់ចិត្តនាំឲ្យមានមិត្តខ្សត់សត្រូវនិងសេចក្តីអត់ធន់ជាបីដានៃគុណធម៌ទាំងពួងដែលយកទៅដុតដោយភ្លើងហើយយកមកលួតដំធ្វើជាឧបករណ៍ផ្សេងផ្សេងរមែងរឹងនិងមានតម្លៃយ៉ាងណាមិញមនុស្សដែលអត់ធន់បានល្អគឺជាមនុស្សរឹងប៉ឹងនិងមាននូវគុណតម្លៃក៏យ៉ាងដូចនោះដែរកំណាបទងជ័យប្រពុតខន្តីប្រែថាការអត់ទ្រាំរឹងមាំល្អស្រស់ដូចជាទងរក្សាកុសលឲ្យគង់វង្សមេត្តាដូចទងបក់រវិចមេត្តាខន្តីគូសំស័កមិនមានថ្នាំងថ្នាក់អ្វីបន្តិចគឺអតោស័កថ្លៃជាងពេជ្រកំតិចសត្រូវនៅក្នុងខ្លួនខ្សែកតញ្ញូបង្ហូតទងត្រួតត្រងបារមីឲ្យមាំមួនបញ្ញាជាដងយ៉ាងសុបសួនខ្យល់បក់អង្រួនគឺលោកធរសតិជាគ្រឹះកប់ក្នុងដីដងទងគ្មានអ្វីត្រូវញាប់ញួរទងបក់រវិចរំលេចពួរទទួលលោកធរទាំង8ខៀវលឿងក្រហមសហង្សស្បាតពួរផ្លេកស្រស់ស្អាតចាំងរាំងសីជាផលសម្រាប់ពីបារមីសិលជាផែនដីត្រួដងទងកូនមេពុកមុតិតាប្រែថាត្រេកអរតាមគឺជាដំណើរនៃចិត្តដែលទន់ភ្លន់ទៅរកអ្នកដតីនៅពេលដែលអ្នកដតីមានតិក្តីសោកឬបានលាបានយោសូមឲ្យមុតិតាជាអភរណៈគ្រឿងប្រដាប់កាយនៃកូនប្រុសស្រីទាំងឡាយ
ឪពុកសង្កេតឃើញថាមនុស្សចំនួនច្រើនដោយប្រកដីមិនសូវមាននៅមុទិតាជាមួយនឹងអ្នកដទៃឡើយមុទិតាគឺជាការសម្ដែងចេញនៅសេចក្តីត្រេកអរគឺត្រេកអរតាមដែលអ្នកដទៃមានសេចក្តីសុខឬមានលាភមានយសហើយនោះពលគឺរួមនៅសេចក្តីត្រេកអរទាំងផ្លូវកាយផ្លូវវាចាទាំងផ្លូវចិត្តជាមួយនឹងអ្នកដែលបានជួបប្រសពនឹងសេចក្តីសម្រេចនៅផលប្រយោជន៍នោះនោះនឹងឯងមុទិតាប្រែថាត្រេកអរតាមដោយចិត្តទន់ភ្លន់អ៊ីសាប្រែថាមិនត្រេកអរតាមដោយអំណាចនៃចិត្តរិស្យាពលគឺការច្រណែនចូលកូនចាំទុកថាសត្រូវដ៏សំខាន់របស់មុទិតាគឺអ៊ីសានេះឯងកាលបើច្រណែនហើយចិត្តក៏មិនបានត្រេកអរមិនមានការពេញចិត្តមានសភាពញាប់ញួរដូចជាចោលយកសត្រាវុធមកខ្ជុំត្រង់ដើមទ្រូងដូចនោះឯងកាលណាបើបានដឹងថាអ្នកដតីបានល្អហើយមិនថាជាបងប្អូនជាមនុស្សរួមការងារឬជាអ្នកមានគុណណាណាឡើយអ្នកដែលមានអ៊ីសាក៏ដល់នឹងការស្លុតចិត្តបែបម្យ៉ាងមានការអន់ចិត្តបើមិនទប់ស្កាត់ទេវានឹងបណ្ដាលឲ្យមានរឿងមិនល្អផ្សេងផ្សេងកើតឡើងដែលជារឿងគួរឲ្យខ្លាចវិធីកំចាត់អ៊ីសាគឺការចំណែននោះត្រូវអប់រំចម្រើននៅមុទិតាមានសទ្ធាជឿហេតុផលមានបញ្ញាយល់ដឹងរឿងនៅក្នុងលោកមិនយល់ថាសម្បត្តិក្នុងលោកនឹងវាអស្ចារ្យណាស់ណាទៅនោះទេតាមពិតវាគ្រាន់តែសម្រាប់ដោះស្រាយនៅសេចក្តីទុក្ខលំបាកប្រចាំរូបកាយទៅប៉ុណ្ណោះបើរូបកាយមិនមានហើយក៏មិនចាំបាច់ត្រូវការទ្រព្យសម្បត្តិអ្វីបន្តិចបន្តួចឡើយដូចជាថ្នាំសម្រាប់ព្យាបាលរោគថ្នាំមិនមែនសំខាន់អ្វីជាងការមិនមានរោគនោះទេដូច្នេះក្លឹមសារសំខាន់ក្នុងជីវិតគឺការប្រព្រឹត្តធម៌ដើម្បីរំលត់ទុក្ខកូនត្រូវហាត់អប់រំចម្រើននៅមុទិតាចាប់ផ្ដើមតាំងពីក្រុមគ្រួសារទៅមុនរួចហើយផ្សាយពង្រីកទៅដល់អ្នកដតីជាខាងក្រៅទៀតអ៊ីសាក៏នឹងសាបសូន្យទៅម្ល៉េះហើយកូនមេឪពុកដែលមានតែមុទិតាចំពោះអ្នកដតីយ៉ាងនេះសេរីសុស្ដីនិងសេចក្តីសុខក៏ចូលមករកជីវិតរបស់កូនព្រមគ្នានឹងគុណធម៌ផ្សេងផ្សេងទៀតដ៏ច្រើនចូលកូនចងចាំកុំភ្លេចមុទិតាមុទិតាមុទិតាជាថ្នាំរងាប់រោគអ៊ីសាស្មោកគ្រោករោគក្នុងចិត្តអ៊ីសាកើតឡើងអស់អាណិតដូចខ្មោចសន្ធិដ្ឋនៅក្នុងខ្លួនអ៊ីសានាំឲ្យមានគំនុំធ្វើឲ្យសង្គមមិនមមួនចាក់ដោតព្យាបាទព្រោះគុំគួនថែធួនដោយថ្នាំមុទិតាកូនមេឪពុកជីវិតមនុស្សគ្រប់គ្នាដែលបានកើតមកនៅក្នុងលោកហើយមានប្រកដីនៅដោយសេចក្តីសុខទៅបាននោះគឺមកអំពីស្គាល់និងគោរពនៅទូនាទីរបស់ខ្លួនឯងដើម្បីកូនមេឪពុកស្គាល់ទូនាទីស្គាល់នៅសិទ្ធិរបស់ខ្លួនសិទ្ធិរបស់អ្នកដតីនិងដើម្បីរៀបចំទុកដាក់ឲ្យបានល្អនៅក្នុងការសេពគប់ឬសមាគមរួមការងារក្នុងកិច្ចការផ្សេងផ្សេងព្រមទាំងដើម្បីបាននៅភាពប្រសើរក្នុងការតាក់ទងជាមួយអ្នកដតីនៅក្នុងសង្គមកូនត្រូវសិក្សារៀនសូត្រឲ្យបាននៅចំណេះដឹង
7មុខ1កូនត្រូវរៀនឲ្យដឹងថាកិច្ចការអ្វីខ្លះដែលជាមុខនីតិរបស់មនុស្ស2កូនត្រូវដឹងហេតុនិងផលក្នុងការងារដែលត្រូវធ្វើមិនត្រូវច្រឡំហេតុផលជាដាច់ខាត3កូនត្រូវរៀនអំពីខ្លួនឯងឲ្យស្គាល់ខ្លួនឯងឲ្យបានប្រកបព្រមទាំងត្រូវដឹងពីការគោរពខ្លួនឯងផង4កូនត្រូវរៀនឲ្យដឹងប្រមាណគឺចេះស្ទង់ស្ទាបក្នុងដំណើរការមានបញ្ញាយល់ត្រូវជាគ្រឿងកំណត់5កូនត្រូវរៀនអំពីពេលវេលាត្រូវចេះកំណត់ដឹងកាលត្រូវចេះប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍6កូនត្រូវរៀនឲ្យដឹងអំពីព្រឹត្តិការណ៍និងអធិស្ឋៃនៃបុគ្គលត្រូវចេះសង្កេតឲ្យស្គាល់មនុស្សនិងទី7កូនត្រូវរៀនឲ្យស្គាល់អំពីសង្គមមនុស្សទំនៀមទម្លាប់ប្រពៃណីជាដើមចំណេះដឹងទាំងអស់នេះមិនត្រឹមតែធ្វើឲ្យកូនស្គាល់នៅទូនាទីរបស់ខ្លួនបានច្បាស់លាស់ប៉ុណ្ណឹងទេគឺនៅធ្វើឲ្យកូនបានទៅជាមនុស្សដ៏សំខាន់ក្នុងការជួយខ្លួនឯងនិងជួយដល់អ្នកដទៃទៀតផងប៉ុន្តែឪសូមឲ្យកូនមាននៅស្មារតីប្រយ័ត្នជានិច្ចចំពោះសេចក្តីប្រមាថគឺការធ្វេសប្រហែសព្រោះសេចក្តីប្រមាថនេះឯងវាធ្វើឲ្យអ្នកដែលចេះស្ទាត់នៅក្នុងការងារហើយនោះត្រឡប់ទៅជាទទួលនៅបរាជ័យដូចជាបកគលងងខ្លៅឬដូចជារថយន្តដែលត្រឡប់ធ្លាក់ជ្រោះអញ្ចឹងឯងកូនមេហពុកទូនាទីរបស់មនុស្សជាកិច្ចការចាំបាច់បំផុតដែលត្រូវសិក្សានិងបរិបត្តិដល់គ្នាទៅវិញទៅមកក្នុងខណៈនេះកូនមានទូនាទីច្រើនយ៉ាងដែលត្រូវធ្វើចំពោះអ្នកដទៃកូនត្រូវបំពេញទូនាទីជាកូនដ៏ល្អរបស់មាតាបិតាការកូនជាបងគេកូនត្រូវបំពេញទូនាទីជាបងដ៏ល្អរបស់ប្អូនការដែលកូនជាប្អូនគេក៏ត្រូវបំពេញទូនាទីជាប្អូនដ៏ល្អរបស់បងកាលដែលកូនជាមិត្តរបស់គេកូនត្រូវបំពេញទូនាទីជាមិត្តដ៏ល្អរបស់មិត្តសម្លាញ់កាលដែលកូនជាអ្នករៀនសូត្រកូនត្រូវបំពេញទូនាទីជាសិស្សដ៏ល្អរបស់គ្រូលក្ខគ្រប់យ៉ាងត្រូវឲ្យបានល្អជាទីបំផុតនិងឲ្យអស់សមត្ថភាពការបរិបត្តិនៅទូនាទីជាមនុស្សគឺជាការបរិបត្តិនៅធម៌ដ៏សមគួរតាមធម៌ទូនាទីត្រូវសម្ភីធ្វើឲ្យល្អចិត្តស្មោះសរបន្តការស្មារតីមានមិនប្រមាថក្នុងជីវិតពិតជាស្ពានចាអត់ឃ្លានឈានឆ្លងគ្រោះរស់ប្រពៃខ្ជិលធ្វើការមានឈ្មោះថាស្លាប់ទាំងរស់ស្លាប់ដូចពស់រស់កង្កែបបែបសត្វរីហេតុដូច្នេះកូនត្រូវចេះឆ្លាតវាងវៃកំចាត់ភ័យលែងឲ្យសពញាប់ដៃជើងកូនមេហពុកកូនមានទូនាទីរបស់កូនដែលត្រូវបរិបត្តិចំពោះមាតាបិតាដោយខាងក្រោមនេះ1តាំងចិត្តសិក្សារៀនសូត្រដើម្បីឲ្យបានជាកូនចេះដឹងល្អ2ជួយធ្វើកិច្ចការងារមាតាបិតាឲ្យបានល្អជាទីបំផុត3តម្កល់តម្កើងនៅវងត្រកូលឲ្យបានល្អតទៅ4ប្រព្រឹត្តខ្លួនឲ្យល្អឲ្យសមគួរជាអ្នកទទួលនៅមរតកនិង5មាតាបិតាចិញ្ចឹមកូនឲ្យបានរស់មកកូនត្រូវចិញ្ចឹមមាតាបិតាវិញជាពិសេសនៅពេលគាត់ចាស់ទៅនឹងឯងហើយបន្តទៅទៀតទី6គឺកូននាំមាតាបិតាទៅវត្តឬកន្លែងផ្សេងផ្សេងតាមសមគួរដល់សេចក្តីចម្រើនបុណ្យកុសលទ
ទី7នៅពេលមេត្តាបិតាមានជំងឺត្រូវនៅថែរក្សាឲ្យបានចិត្តដិតត្រូវជួយឲ្យមេត្តាបិតាបានស្ដាប់នៅពធัวផងហើយទី8ត្រូវរក្សាទឹកចិត្តរបស់ម៉ែឪមិនត្រូវឲ្យមេត្តាបិតាមានទុកកង្វល់ឬក៏ខូចចិត្តដោយសាររឿងមិនល្អរបស់ខ្លួនកូនឡើយកូនត្រូវចាំទុកសេចក្តីសុខរបស់មេត្តាបិតានៅត្រង់កតញ្ញុតាធម៌របស់កូនទាំងឡាយចំណុចទី9កូនត្រូវថែរក្សានៅសម្បត្តិទ្រព្យវយវៈខ្លួនប្រាណទាំងមូលជីវិតនិងអវាទទូលមានផ្សេងផ្សេងផងដែលមេត្តាបិតាបានប្រគល់ឲ្យជាមរតកដល់កូននិងចុងក្រោយទី10ធ្វើបុណ្យឧទ្ទិសដល់មេត្តាបិតាកាលដែលគាត់ធ្វើការកិរិយាទៅកាន់លោកខាងមុខហើយនោះកូនមេឪពុកកាលដែលកូនជាអ្នកសិក្សារៀនសូត្រគឺជាសិស្សល្អកូនមានតួនាទីទំនាក់ទំនងនឹងការសិក្សាដោយខាងក្រោមនេះ1ត្រូវសម្ដែងការគោរពចំពោះលោកគ្រូអ្នកគ្រូដោយសេចក្តីកោតក្រែង2បើមានឱកាសត្រូវប្រញាប់ចូលទៅទទួលបម្រើលោកគ្រូអ្នកគ្រូក្នុងកិច្ចការដ៏សំគួរ3ត្រូវស្ដាប់គ្រូនិងបរិបត្តិតាមការណែនាំរបស់លោកគ្រូអ្នកគ្រូដោយការយកចិត្តទុកដាក់4តាំងចិត្តរៀនគ្រប់ចំណេះវិជ្ជាដែលគ្រូនាំមកបង្រៀន5ត្រូវបរិបត្តិឲ្យមានរបៀបវិន័យតាមបទបញ្ជារបស់សាលាត្រូវទុកវិន័យដូចជាអលង្ការ6ត្រូវជួយធ្វើការងាររបស់សាលាតាមការដែលឆ្លាតឆ្លៀសរបស់ខ្លួននិងមិនត្រូវខ្ជិលជាដាច់ខាត7ត្រូវជួយរក្សាទ្រព្យសម្បត្តិរបស់សាលារៀនឲ្យបានគង់វង្ស8ត្រូវមានសេចក្តីស្រឡាញ់រាប់អានចំពោះសិស្សសាលាផងគ្នាត្រូវធ្វើជាសិស្សគំរូល្អ9មានឆន្ទៈពេញចិត្តក្នុងការសិក្សាព្រោះការសិក្សាជាការស្វែងរកចំណេះដឹងមកដាក់ខ្លួនត្រូវព្យាយាមឲ្យបានសម្រេចមិនខ្ជិលមិនគិតតែពីលេងសប្បាយត្រូវយកចិត្តទុកដាក់ចំពោះកិច្ចការនិងត្រូវចេះពិចារណាក្នុងហេតុផលផ្សេងផ្សេងចេះសាកសួរដើម្បីឲ្យមានការចេះដឹងបានត្រឹមត្រូវនិង10ត្រូវចេះប្រយ័ត្នចំពោះចំណង់ដែលចង់ក្នុងផ្លូវអាក្រក់ផ្សេងផ្សេងត្រូវរៀនឲ្យចេះមានសេចក្តីអត់ធន់ដើម្បីបានជាដៃគូក្នុងការសិក្សាកូនត្រូវដឹងថាសេចក្តីអត់ធន់ជាវិជ្ជាដ៏សំខាន់និងជាឫសគល់នៃចំណេះដឹងទាំងឡាយនិងត្រូវចាំទុកថាបុគ្គលល្ងង់ខ្លៅមានខ្លួនឯងជាសត្រូវកូនមានឪពុកនាទីដែលកូនត្រូវបរិបត្តិចំពោះអ្នករតីជាទូទៅដោយការឲ្យនៅទឹកចិត្តល្អស្មោះរបស់កូន1កូនត្រូវសម្លឹងមើលមនុស្សគ្រប់គ្នាដែលបានជួបដោយក្រសែភ្នែកជាមិត្ត2កូនត្រូវចេះញញឹមមានទឹកមុខស្រស់ស្រាយជាមួយនឹងមនុស្សទាំងឡាយ3កូនត្រូវចេះសម្លឹងមើលផ្នែកល្អរបស់មនុស្សកូនត្រូវយល់ថាអ្នកដែលបានកើតមកជាមនុស្សសុទ្ធតែជាអ្នកធ្លាប់បានធ្វើល្អកូនមិនត្រូវមើលងាយណាណាណាឡើយទី4កូនត្រូវចេះគួសមដោយរបៀបល្អគ្រប់យ៉ាងដូចជាញញឹមរកសំពះ
អោនក្បាលបន្ទន់ខ្លួនតាមឋានៈរបស់ខ្លួននិងតាមឋានៈរបស់អ្នកដតី5កូនត្រូវចេះស្ដាប់អ្នកដតីនិយាយកុំនិយាយកាត់ដោយឥតរបៀបបើនិយាយត្រូវឲ្យមានប្រយោជន៍6កូនត្រូវចេះប្រើពាក្យទាំងពីរយ៉ាងនេះឲ្យជាប្រចាំគឺពាក្យសូមអរគុណនិងពាក្យសូមអត់ទោស7កូនត្រូវនិយាយដោយពាក្យសុភាពពីរោះទាំងចំពោះមុខទាំងកំបាំងមុខ8កូនត្រូវចេះឲ្យកម្លាំងចិត្តដោយពាក្យសរសើរជាដើមដល់មនុស្សល្អ9កូនត្រូវចេះនិយាយសរសើរក្នុងផ្នែកល្អរបស់មនុស្សណាដែលជាទីស្រឡាញ់ពេញចិត្តរបស់អ្នកដែលកូនកំពុងតែនិយាយជាមួយជាការសរសើរពិតៗ10កូនត្រូវចេះបរិសេធនៅអ្វីដែលកូនមិនយល់ស្របតាមដោយមិនឲ្យគេខូចចិត្ត11កូនត្រូវរួមសន្ទនាក្នុងអ្វីដែលអ្នកសន្ទនាអាចឲ្យនៅការចេះដឹងមកដល់កូនបាន12កូនត្រូវយករឿងល្អល្អឬរឿងអ្នកធ្វើល្អមកនិយាយនៅក្នុងពេលសន្ទនា13កូនត្រូវអាស្រ័យបញ្ញាពិចារណាចំពោះអ្នកដតីដែលនៅជុំវិញខ្លួនកូនដោយកូនមិនត្រូវអាងអំណាចអ្វីមួយហើយចាំតែចាប់កំហុសគេឡើយ14កូនគួរតែរកពេលវាចាកការនិយាយមិនល្អឬវាចាកការខឹងក្រោតយ៉ាងតិចឲ្យបានមួយថ្ងៃក្នុងមួយសប្តាហ៍ទោះជាថ្ងៃណាក៏បានដែរ15កូនត្រូវសាងឧបនិស្ស័យជួយអ្នកដតីក្នុងការងារអ្វីដែលកូនអាចធ្វើទៅបានដោយមិនសម្លឹងផលតបស្នងពីគេវិញត្រូវសន្សំសន្តានករណីឲ្យកាន់តែមមតំមុននឹងត្រូវលាចាកលោកនេះទៅទឹកចិត្តល្អបីដូចជាព្រះព្រំដែលស្ថិតនៅក្នុងខ្លួនរបស់មនុស្សកូនមានឪពុកឲ្យសូមទូនមានកូនថាគប់ពេលនាំទៅរកខុសស្រីប្រុសចូលចាំកុំតាមចង់គប់ប្រាជ្ញនាំទៅរកត្រង់សិលល្អផលផង់ចង់ត្រឹមត្រូវសែបគប់បាបប្រមិតពិតនាំខ្លួនឲ្យខុសផ្ទួនគេអាស្រូវកំណើតជាមនុស្សក្រពេកកៅកូនត្រូវស្ដាប់ឪទៅឈ្មោះល្អចង់កសាងខ្លួនកុំឆ្ងាយអ្នកប្រាជ្ញកូនមានឪពុកឈ្នះខ្លួនឯងប្រសើរជាងកូនត្រូវចាំទុកជានិច្ចថាការឈ្នះដល់ក្រៃលែងជាទីបំផុតគឺការឈ្នះចិត្តខ្លួនឯងព្រោះហេតុនេះកូនត្រូវវឹកហាត់បង្កប់ខ្លួនឯងឲ្យបានកាលដែលកូនបង្កប់ខ្លួនឯងបានហើយកូនធ្វើអ្វីៗក៏បានសម្រេចដែរការសម្ដែងសេចក្តីគោរពដាក់ខ្លួនឲ្យលំទោនជាមេរយាទនៃមនុស្សល្អកូនកុំអួតអាងលើកតម្កើងខ្លួនជាមួយនឹងអ្នកណាណាឲ្យសោះព្រោះវាមិនបានឲ្យផលល្អដល់ដំណើរជីវិតរបស់កូនឡើយការលើកតម្កើងខ្លួនឯងមិនមែនជាការគោរពខ្លួនឯងនោះទេកូនមេពុកកូនចូលញញឹមដាក់អ្នកដតីដូចដែលកូនប្រាថ្នាឲ្យអ្នកដតីញញឹមមករកកូនចឹងដែរបើកូនញញឹមដាក់កញ្ចក់ក៏ញញឹមដាក់កូនវិញនៅពេលដែលកូនខឹងក្រោធនឹងបុគ្គលណា
កូនសាលបងរត់ទៅឆ្លោះមុខកូនខ្លួនឯងក្នុងកញ្ចក់មើលកូននឹងជួបយៈនៅក្នុងកញ្ចក់នោះជាពិតប្រាកដមិនខានឡើយគឺមុខអាក្រក់របស់កូននឹងឯងបើចង់ឲ្យមុខស្អាតត្រូវកុំខឹងកូនមានឪពុកការស្រឡាញ់មិនមានដាក់លក់ឡើយបើកូនចង់បានកូនត្រូវធ្វើយល់ដោយខ្លួនឯងតែកូនឲ្យសេចក្តីស្រឡាញ់ទៅដល់អ្នកដទៃអ្នកដទៃនឹងឲ្យសេចក្តីស្រឡាញ់ត្រឡប់មកដល់កូនវិញបើកូនចង់ឲ្យអ្នកដទៃស្រឡាញ់ពិតពិតសូមកូនធ្វើឲ្យបានតែម្យ៉ាងក៏ល្មមគ្រប់គ្រាន់គឺធ្វើខ្លួនឲ្យគួរស្រឡាញ់ស្រឡាញ់អ្នកដទៃដោយមេត្តាគឺជាការប្រសើរណាស់កូនមានឪពុករាល់យប់មុននឹងកូនគេងកូនកំភ្លេចថ្វាយបង្គំព្រះពុទ្ធធម៌ប្រសងហើយកូនត្រូវនឹកដល់គុណមេត្តាបិតាផងព្រមទាំងអ្នកមានគុណផ្សេងផ្សេងទៀតផងដែរបើកូនធ្វើបានដូចនេះកូននឹងបានចម្រើនសូមកូនកំភ្លេចតាំងចិត្តមេត្តាដល់សព្វសត្វទាំងឡាយពាក្យចាស់លោកថាប្រាស់ខ្លួនដេកទៅកុំដេកទទេកូនមានឪពុកបើកូនចង់ស្អាតត្រូវរក្សាសិលបើកូនចង់មានត្រូវឲ្យទានបើកូនចង់ឆ្លាតត្រូវចេះសួរបើកូនរៀនដើម្បីនឹងឲ្យបានដឹងអ្វីណាមួយនោះកូនត្រូវរៀនដឹងឲ្យច្បាស់លាស់ពិតប្រាកដកូនមានឪពុករៀនដឹងដើម្បីជួយខ្លួនឯងគឺដើម្បីមានខ្លួនឯងជាទីពឹងពឹងខ្លួនឯងបានប្រសើរជាងពឹងអ្នកដទៃកូនមានឪពុកសុភាសិតបានពោលទុកថាអ្នកស្រែបានស្រូវរមែងឲ្យបាយពួកព្រានទាំងឡាយរមែងឲ្យសាច់ពេទ្យជាបារោគជាកិច្ចចាំបាច់ឲ្យទានសម្រាប់ទៅលើចិត្តបន់ចំណែកបណ្ឌិតមានពិតក្នុងលោកបានជួបមានជោគព្រោះលោកពោលសុនកូនចង់បានអ្វីកុំឲ្យសួយសុនគិតទុកជាមុនសុំចូលទៅរកពោលសុនសន្តរកថាពោលល្អទៀតចំណេះគឺធម្មទានឈ្នះអស់ទានទាំងពួងកូនមានឪពុកកូនចូលសម្ដែងការរីករាយដល់អ្នកដែលឈ្នះកូនគ្រប់ករណីដើម្បីដល់ថ្ងៃក្រោយតទៅនៅពេលដែលកូនឈ្នះគេវិញគេនឹងសម្ដែងការរីករាយមករកកូនផងដែរប៉ុន្តែបើគេមិនបានសម្ដែងនៅការរីករាយមករកកូនទេនោះកូនក៏គួរសម្ដែងនៅការយល់ដល់ចិត្តរបស់គេនិងអាណិតគេផងព្រោះគេបានចាញ់តាំងពីគ្រាដំបូងដែលគេបានឈ្នះកូនម្លេះគឺឈ្នះចិត្តរបស់ខ្លួនគេនឹងឯងចំណែកកូនវិញគឺឈ្នះចិត្តរបស់កូនដែលជាការឈ្នះដ៏ប្រសើរมันមានការតស៊ូណាឲ្យក្រៃលែងជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឡើយកូនមានឪពុកកូននៅទីកន្លែងណាណាក៏ដោយកូនចូលចាំទុកមិនត្រូវធ្វើខ្លួនឲ្យមានបញ្ហាត្រូវតែធ្វើខ្លួនឲ្យអស់បញ្ហាកុំរវល់ចាប់ទោសអ្នកដទៃហើយត្រូវតម្កល់ខ្លួនឯងទុកឲ្យប្រពៃនោះល្អគឺជាមនុស្សដែលចេះទូនមានខ្លួនឯងកូនមិនត្រូវនិន្ទានិយាយអាក្រក់ពីក្រោយអ្នកដទៃឡើយព្រោះបើគេបានដឹងរឿងហើយគេរមែងកើតទុកនិងខឹងមករកកូនទោះបីនៅចំពោះមុខក៏ដោយបើកូនចង់និយាយអ្វីកូនត្រូវតាំងចិត្តមេត្តាឲ្យបានស្រួលសិនសុំនិយាយកូនកុំភ្លេច
គិតថាឪពុកម្ដាយគេឪពុកម្ដាយយើងបងប្អូនគេបងប្អូនយើងនៅតែម្នាក់ឯងឲ្យប្រយ័ត្នគុណិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសម្ដីកូនមានឪពុកកាលបាននៅបញ្ញានាំមកនៅសេចក្ដីសុខកូនមិនគួរក៏បីកើតមកដើម្បីមានសេចក្ដីទុក្ខលំបាកឡើយក្នុងវ័យកូននៅក្មេងកូនត្រូវរស់សេចក្ដីសុខជាមួយនឹងការរៀនសូត្រព្រមដោយការរៀនដឹងរឿងរ៉ាវក្នុងជីវិតក្នុងវ័យកំឡោះក្រមុំកូនត្រូវរកសេចក្តីសុខជាមួយនឹងការកសាងជីវិតរៀបចំជីវិតទៅតាមការចេះដឹងក្នុងពេលដែលគ្រប់គ្រងផ្ទះកូនត្រូវរកសេចក្តីសុខជាមួយនឹងជីវិតគ្រួសារក្នុងវ័យចាស់ជរាកូនត្រូវរកសេចក្តីសុខជាមួយនឹងសេចក្តីស្ងប់រម្ងាប់ផ្លូវចិត្តកូនមានឪពុកវិជាទុកជាភ្នែកការប្រព្រឹត្តទុកជាជើងកូនក៏បីនឹកជានិច្ចនៅពេលដែលកូនមានការធុញទ្រាន់ក្នុងការរៀនសូត្រសូមកូនគិតថាការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសម្រេចការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសុខការរៀនសូត្រជាទ្វារចូលទៅរកជ័យជំនះពេលវេលាទំពាស៊ីនៅសពសត្វបើកូនប្រាថ្នាជាមនុស្សល្អកូនគួរដឹងពេលវេលានិងគួរបរិបត្តិឲ្យត្រូវពេលដល់ពេលកូនញ៉ាំកូនត្រូវញ៉ាំដល់ពេលគេងកូនត្រូវគេងដល់ពេលក្រោកកូនក៏ត្រូវតែក្រោកដល់ពេលរៀនកូនត្រូវរៀនដល់ពេលលេងកូនសំលេងដល់ពេលដែលកូនត្រូវធ្វើអ្វីណាកូនត្រូវតែធ្វើនៅអ្វីនោះឲ្យពិតប្រាកដកូនមានឪពុកបើកូនជួយខ្លួនឯងមិនបានអ្នកខុសគឺឪពុកម្ដាយតែបើកូនជួយខ្លួនឯងបានអ្នកដែលសំបាយចិត្តជាងគេគឺឪពុកម្ដាយរបស់កូននឹងឯងពេលមានបញ្ហាតាក់ទងនឹងកូនត្រូវកូនរកហេតុនៃបញ្ហាហើយយកមកពិចារណាកែไขកូនត្រូវដោះស្រាយបញ្ហាដោយបញ្ញាកុំដោះស្រាយបញ្ហាដោយការខឹងក្រោធឲ្យសោះព្រោះនៅពេលខឹងមនុស្សយើងតែងតែល្ងង់កូនមានឪពុកកូនកុំជាម្ចាស់បំណុលឡើយព្រោះធ្វើឲ្យកូនមានទុក្ខកូនកុំចូលចិត្តខ្ចីរបស់របរប្រើប្រាស់របស់គេផងដែរសម្ពាត់ក៏អាវអ្នកដតីកូនត្រូវចាត់ចែងត្រៀមរៀបចំឲ្យមានព្រមបើមិនមាននឹងមិនចាំបាច់ទេគឺមិនត្រូវប្រើប្រាស់នៅរបស់នោះឡើយព្រោះមារយាទល្អជាសម្បត្តិដ៏ប្រពៃយ៉ាងទៀតវិជ្ជាជាកំណប់ទ្រពជាប់នៅនឹងខ្លួនកូនបើកូនមិនចង់ឲ្យបែកមិត្តកូនកុំខ្ចីប្រាក់មិត្តឯការដែលចូលចិត្តសូមរឹតតែកុំណាស់ទៅទៀតការលួចរបស់អ្នកដតីខុសទាំងច្បាប់ខុសទាំងសីលធម៌នាំឲ្យមានពីវេរាទៀតផងចូលកូនចាំទុកថាទ្រព្យសម្បត្តិមាសប្រាក់របស់យើងចៅអាចលួចយកទៅបានតែចំណេះវិជ្ជានៅជាប់ជាមួយនឹងខ្លួនកូនអ្នកណាក៏លួចយកទៅមិនបានដែរកូនមានឪពុកទៅរកគេឲ្យគេត្រេកអរនេះជាដំណើររបស់មនុស្សល្អកូនកុំទៅផ្ទះគេញឹកញាប់ពេកព្រោះគេអាចធុញទ្រាន់មិនចង់ទទួលរឿងនេះកូនអាចសង្កេតបានដោយខ្លួនឯងបើអ្នកណាមកផ្ទះយើងញួយញួយកូនក៏មិនពេញចិត្តដែរព្រោះដូច្នេះកូនមានឪពុកកុំទៅផ្ទះគេញឹកញាប់ពេកបើកូនទៅផ្ទះអ្នកដតីកុំចូលបន្ទប់ដេករបស់គេវាតែគេអនុញ្ញាត
កាលដែលចូលទៅហើយកុំរវីមរវាមរុះរើអ្វីឡើយហើយកូនមានទួនាទីសរសើរនៅអ្វីដែលកូនគួរសរសើរនាទីរបស់កូនក្នុងឋានៈជាភ្ញៀវមួយសម្ដែងការគោរពដល់បុគ្គលជាធំដែលគួរគោរពពីរឲ្យការស្និទ្ធស្នាលនិងភាពជាមិត្តដល់អ្នកតូច3ឲ្យការរីករាយដល់ម្ចាស់ផ្ទះឬម្ចាស់កន្លែងនោះដោយការពោលសរសើរត្រូវប្រយ័ត្នក្នុងការរិះគន់និន្ទានៅរឿងអ្វីមួយកូនចូលចាំថាភ្ញៀវល្អដូចជាផ្កាដែលគេចូលចិត្តកូនមានឪពុកការក្រែងចិត្តគឺជាសម្បត្តិរបស់មនុស្សល្អបើកូនទៅណាមកណាកុំឲ្យគេរង់ចាំមុននឹងកូនទៅទីណាកូនត្រូវប្រាប់អ្នកធំក្នុងផ្ទះឬក្នុងកន្លែងនោះកាលគេបានដឹងហើយគេនឹងជួយទំនុកបម្រុងកូននៅក្នុងកិច្ចការដែលចាំបាច់ព្រោះនេះជាសុជីវធម៌សុជីវធម៌កើតមកពីការក្រែងចិត្តអ្នកដទៃនេះឯងកូនមានឪពុកសាងមិត្តកុំសាងសត្រូវកូននៅទីណាក៏ដោយមិនត្រូវសាងសត្រូវឡើយបើកូនជាមិត្តនឹងមនុស្សគ្រប់គ្នាមនុស្សគ្រប់គ្នាក៏ជាមិត្តជាមួយនឹងកូនដែរកូនចូលនឹករលឹកជានិច្ចថានៅលើផែនដីនេះបើយើងមានសត្រូវតែម្នាក់ក៏វាច្រើនណាស់ទៅហើយចូលកូនកំពេញចិត្តធ្វើឲ្យគេស្អប់ទាំងកូនខ្លួនឯងក៏កំចូលចិត្តស្អប់អ្នកណាអ្នកណាឡើយកូនមានឪពុកការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខបើអ្នកដទៃធ្វើខុសមកលើកូនចូលកូនកំយកកំហឹងទៅទប់ទល់ឲ្យសោះកូនត្រូវឲ្យអភ័យហើយត្រូវសម្លឹងទៅរកសេចក្តីល្អរបស់គេឲ្យបានច្រើនបើកូនរកអំពើល្អរបស់គេមិនឃើញទេកូនត្រូវតែអាណិតគេព្រោះគេកំពុងតែមានគ្រោះកាចចូលកូនមានឪពុកចាំទុកថាគេមានផ្នែកប៉ែកមិនល្អកូនកុំខ្នើកូនត្រូវជ្រើសរើសយកល្អសគេមានជាប្រយោជន៍ហើយប្រកាន់ឈ្មោះនិព្វានខុសប៉ុន្មានជាបាបប្រគ្រោះរបស់គេអភ័យទានជាទានដ៏ប្រសើរណាស់ចូលកូនកុំឆ្លោះជាមួយអ្នកដទៃកូនកុំនិយាយអាក្រក់ពីគេកូនកុំមើលងាយមើលថោកអ្នកណាអ្នកណាឡើយកូនកុំខឹងក្រោធដាក់អ្នកដទៃងាយងាយបើកូនខឹងកូនត្រូវដើរទៅងូតទឹកទៅអានសៀវភៅជាដើមចឹងទៅហើយកូនត្រូវតន្ទិញពាក្យថាឲ្យអភ័យឲ្យអភ័យកូនមានឪពុកកូនត្រូវជួយអ្នកដទៃជួយដោយស្មោះត្រង់ជួយដោយការនិយាយជួយដោយការប្រឹក្សាជួយដោយកម្លាំងកាយក្នុងការងារដែលត្រឹមត្រូវការជួយអ្នកដទៃធ្វើឲ្យកូនបានសប្បាយចិត្តនៅពេលដែលការងារបានសម្រេចទឹកចិត្តល្អគឺជាទីប្រាថ្នារបស់មនុស្សក្នុងលោកឪសូមឲ្យកូនមានទឹកចិត្តល្អដល់សព្វសត្វទាំងឡាយព្រោះទឹកចិត្តល្អប្រៀបដូចជាទឹកបរិសុទ្ធដែលចាំបាច់នោះយើងគ្រប់គ្នាត្រូវបរិភោគចូលកូនរបស់ឪពុកម្ដាយចងចាំទុកនិងពិចារណាឲ្យយល់ឪពុកម្ដាយមានតែចាស់ទៅនឹងនៅចិញ្ចឹមកូនរហូតមិនបានឡើយកូនត្រូវរកវិជ្ជាជួយខ្លួនឯងបើកូនបានសុខឪពុកម្ដាយសប្បាយចិត្ត
បាត់ភ្នែកចាក់លោកទៅក៏បានស្ងប់ពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាព្រាត់ខត់មិនបានកូនត្រូវខំនាំវិជាមកដាក់ប្រានទៅកូនបានទីពំនឹងពឹងអាស្រ័យកូនចាំថាមនុស្សអត់វិជាដូចនាវាអត់ចង្កូតចូលកូនអប់រំចិត្តឲ្យចេះព្រមទទួលនៅសេចក្តីពិតការពិតនៃជីវិតកូនមិនចាំបាច់ចង់ឲ្យអ្វីៗនៅដដែលនោះទេព្រោះវាមិនបានដូចចង់ឡើយហើយកាលដែលមិនបានដូចចង់កូនត្រូវកើតទុក្ខដូច្នេះចូលកូនចាំទុកថាដរាបណាមនុស្សយើងនៅមិនទាន់ស្លាប់ទេដរាបនោះមនុស្សយើងនឹងបានជួបនៅរបស់ដែលប្រែប្រួលរហូតជានិច្ចនេះជាសេចក្តីពិតក្នុងដំណើរជីវិតបើកូនមិនទំនាស់នឹងការពិតទេកូននឹងចម្រើនទៅដោយសេចក្តីសុខកូនមានឪពុកបើកូនស្អប់គេខ្លាំងកូនក៏មានទុកខ្លាំងដែរបើកូនស្អប់គេតិចកូនក៏មានទុកតិចដែរហើយបើកូនមិនស្អប់គេទេកូនក៏មិនមានទុកហើយនេះជាសេចក្តីសុខក្នុងជីវិតកូនខ្លួនឯងការស្អប់គ្នានឹងគ្នាធ្វើឲ្យលោកនេះមានការបែកបាក់ព្រោះវាជាការទំលាយគ្នានៅក្នុងលោកទាំងមូលចូលកូនកុំក្រោធកុំស្អប់គ្នាឡើយចូលកូនគិតថាក្រោធគឺល្ងង់មោហោគឺឆ្កួតមិនក្រោតល្អជាងនឹងបានជាមនុស្សដែលមិនងងមិនឆ្កួតបុរាណកូនធ្លាប់បានលឺហើយថាបើឆ្កែខំកុំខំឆ្កែវិញហ្នឹងពាក្យបោះចាស់ចាស់មកនឹងឯងបើឆ្កែព្រុសយើងហើយយើងព្រុសតទៅវិញគឺបន្ថែមឆ្កែយើងនឹងមួយទៀតអញ្ចឹងកូនមេឪពុកត្រូវតែប្រឹងប្រែងឲ្យបានជាមនុស្សធំគឺធំដោយចិត្តដែលបានអប់រំមិនជំពាក់វគ្គវិនជាមួយគ្នានឹងលោកនេះប្រព្រឹត្តទៅដើម្បីប៉ណ្ណាំងប្រជែងធៀមទីអ្វីៗនោះទេជាមួយនឹងលោកនេះគឺកូនត្រូវប្រើប្រាស់នៅគុណធម៌ឲ្យបានជាមនុស្សហើយកូនត្រូវប្រណិប័តក្នុងដំណើរផ្លូវតាមព្រះសម្មាសម្ពុទ្ធក្នុងដំណើរដែលចេញចាកលោកនេះនឹងកូននឹងបានរួចផុតចាកទុក្ខកូនមេឪពុកមេប្រាក់ដែលម៉ែឪរកមកឲ្យកូនសម្រាប់សិក្សារៀនសូត្រសូមឲ្យកូនចាយវាយ៉ាងប្រយ័ត្នកូនមិនត្រូវខ្ជិលខ្ជាយឡើយចេះញ៉ាំចេះប្រើចេះទុកដាក់ដូច្នេះកូនរមែងមិនលំបាកហើយតទៅកូននឹងអាចជួយអ្នកដទៃបានទៀតផងកូនចាំទុកទៀតថាគំនិតចាត់ទុកជាលេខ1ជំនួយចាត់ទុកជាឧបករណ៍ព្រះសម្មាសម្ពុទ្ធបានទូលមានទុកមកថា
យើងសែបគប់មនុស្សយ៉ាងណាយើងក៏ជាមនុស្សយ៉ាងនោះដូចនិទានអំពីសត្វសេកមួយគូសេកមួយទៅនៅនឹងតបោះហើយសត្វសេកមួយទៀតទៅនៅនឹងពួកចោរដូចតែឪធ្លាប់បាននិទានឲ្យកូនស្ដាប់ហើយគឺថាសេកមួយល្អសេកមួយអាក្រក់បើកូននឹងសែបគប់ជាមួយអ្នកណាអ្នកណាត្រូវឲ្យប្រយ័ត្នប្រយែងកូនត្រូវតែគិតជានិច្ចថានឹងមិនយកតម្រាប់តាមមនុស្សអាក្រក់ឡើយប៉ុន្តែកូនត្រូវយល់ថាការដែលមិនសែបគប់ហ្នឹងណាមិនមែនប្រែមកថាស្អប់ទេកូននឹងរស់នៅក្នុងលោកនេះបានយ៉ាងមានសេចក្តីសុខទៅដោយមេត្តាឲ្យសេចក្តីស្រឡាញ់និងប្រាថ្នាល្អចំពោះមិត្តករុណាជួយមិត្តមិនសង្ឃឹមការតបស្នងមុទិតាត្រេកអរតាមនៅពេលដែលអ្នកដទៃបានសម្រេចឧបេក្ខាមានការសម្លឹងជាកណ្ដាលដោយស្មារតីនៅពេលជួយអ្វីគេមិនបានព្រោះសត្វលោករមែងប្រព្រឹត្តទៅតាមកម្មយ៉ាងទៀតកូនកុំញុះញង់ឲ្យគេតោះគ្នាជាដាច់ខាតត្រូវមានព្រហ្មវិហារដែលជាជំរួយ៉ាងប្រសើររបស់ចិត្តកូនមេឪពុកកូនសាកសង្កេតមើលនឹងបានឃើញថាសេចក្តីទុក្ខវានឹងមកជួបកូនដោយមិនបានដឹងខ្លួនជាមុនក៏មានដែរព្រោះដូច្នេះយើងត្រៀមប្រឈមមុខជាមួយនឹងសេចក្តីទុក្ខដោយប្រការណាណាគឺកូនត្រូវមានការសិក្សារៀនឲ្យបានស្គាល់នៅសេចក្តីទុក្ខក្នុងដំណើរជីវិតកាលបើសេចក្តីទុក្ខមកដល់ក៏ចេះកែខៃស្ថានភាពឲ្យបានល្អហើយត្រូវគិតថាវានឹងកន្លងទៅរឿងសេចក្តីទុក្ខលំបាកស្ទើរស្លាប់ស្ទើររស់ខ្លះដែរកន្លងទៅហើយយើងអាចយកមកនិយាយសើចសប្បាយតាមក្រោយក៏បានដែរនេះជាការបញ្ជាក់ថាឥឡូវយើងមានសេចក្តីទុក្ខបែបណាក៏ដោយត្រូវតែអត់ធន់ត្រូវចាំថាបន្តិចក៏វាកន្លងទៅហើយជីវិតនឹងពេលវេលាគឺមិនដែលចេះនៅនឹងរហូតនោះទេដូច្នេះរឿងទុក្ខលំបាកចង្អៀតចង្អល់តានតឹងយំសោកក្នុងពេលនេះក៏វាអាចคลายទៅជារឿងកំ្លែងថ្ងៃក្រោយក៏បានដែរនៅពេលដែលកន្លងផុតទៅស្ថានភាពនៃជីវិតបែបនេះយើងត្រូវដឹងខ្លួនឲ្យតាន់ពេលវេលាហើយអាស្រ័យបប្រតិបត្តិធម៌នឹងឯង
ដោះស្រាយកែប្រែស្ថានភាពបានគ្រប់រឿងទាំងអស់ត្រូវចាំថាវ័យវ័យនឹងកន្លងទៅកូនមេឪពុកត្រូវប្រាប់ខ្លួនឯងថាយើងកើតមកដើម្បីដោះស្រាយនៅសេចក្តីទុក្ខនឹងឯងមិនមែនកើតមកដើម្បីទុក្ខទាំងផ្លូវកាយផ្លូវចិត្តទៅនោះទេបើកូនធ្វើគ្រប់យ៉ាងដោយសុចរិតប្រាថ្នាល្អឲ្យដល់អ្នករតីហើយកូនក៏មិនមានអីត្រូវបន្ទោសខ្លួនឯងយ៉ាងទៀតកូនត្រូវនឹកដល់ព្រះពុទ្ធភាសិតដែលព្រះអង្គត្រាស់ថាការអស់ទៅនៃតណ្ហាឈ្នះអស់នៅទុក្ខទាំងពួងនេះជាផ្លូវដែលយើងត្រូវដើរចេញពីសេចក្តីទុក្ខមិនមែនមិនមានច្រកមិនមានផ្លូវដើម្បីដើរចេញនោះឡើយសេចក្តីទុក្ខក្នុងចិត្តវាអាស្រ័យតណ្ហាត្រូវការយ៉ាងនេះត្រូវការយ៉ាងនោះដូច្នេះគឺត្រូវសិក្សាឲ្យស្គាល់ការពិតក្នុងលោកនេះដែលប្រព្រឹត្តទៅជាធម្មតាធម៌អប់រំចិត្តចម្រើនបញ្ញាកុំឲ្យប្រឆាំងកុំឲ្យទាស់ជាមួយនឹងការពិតហ្នឹងហើយយើងមានផ្លូវគឺការរំលត់ទុក្ខដោយការលះបង់នៅតណ្ហានឹងឯងប្រគល់វ័យវ័យឲ្យលោកនេះជាការដាក់ចុះនៅភារៈធ្ងន់អំពីក្បាលកូននឹងបានធូរស្រាលក្នុងដំណើរជីវិតត្រូវប្រណិប័តធัวឲ្យជាទីពឹងសម្រាប់ខ្លួនឯងត្រូវតែមានសមត្ថភាពគឺស្មារតីមានសម្បជញ្ញៈជួយខ្លួនឯងទើបសម្រេចទៅបានកូនមេពុកចំណងជាធម្មជាតិដែលកើតឡើងតាមគ្រាហើយចំណងនឹងឯងដែលធ្វើឲ្យកូនកើតទុក្ខបើកូនចង់ច្រើនទៅកូនក៏មានទុកច្រើនដែរបើកូនចង់តិចកូនក៏មានទុកតិចបើកូនមិនចង់ទេក៏មិនមានសេចក្តីទុកនឹងឯងប៉ុន្តែបើកូនចង់យ៉ាងត្រឹមត្រូវសេចក្តីចម្រើននឹងមានដល់កូនទៅវិញចង់ស្វែងរកការចេះដឹងមកដាក់ខ្លួនចង់កសាងខ្លួនឲ្យបានជាមនុស្សល្អគឺជាចំណងយ៉ាងត្រឹមត្រូវប៉ុន្តែឪសូមផ្ដាំកូនកូនត្រូវមានចិត្តត្រជាក់ហើយគិតឲ្យបានល្អមានចិត្តត្រជាក់បានឆ្លាតនៅខាងក្រៅទៅល្ងងភាពងងឹតគ្របសង្កត់ចិត្តដោយការមួម៉ៅដៅកាហាយឬដោយលោភៈទោសៈហ្នឹងធ្វើឲ្យកូនងងគិតខុសធ្វើខុសនិយាយខុសការចេះដឹងនៅក្នុងហេតុផលគឺជាការយល់ដល់ត្រឹមត្រូវធ្វើឲ្យចិត្តនឹងឯងព្រមជាមួយនឹងការពិតហើយត្រជាក់ក្នុងចិត្តនៅពេលដែលកូនយល់ព្រមឬក៏សន្យាជាមួយនឹងណាកូនត្រូវគិតឲ្យបានស្រួលបួលនេះជាចំណុចមួយទៀតក្នុងគុណធម៌សីលធម៌មារយាទរបស់កូនកូនកុំចេះតែសន្យាគឺកុំរសេមរសានកូនត្រូវឲ្យច្បាស់លាស់
នៅក្នុងការងារសច្ចរិតហើយត្រូវប្រព្រឹត្តតាមសន្យាកូនកុំជាមនុស្សលេះលោះឡើយពាក្យសន្យាទុកដូចជាចង្វាយនេះដែលបង្ខំឲ្យយើងត្រូវតែធ្វើតាមនឹងបានកូនជាមនុស្សល្អបើកូនធ្វើខុសកូនត្រូវចេះសូមអភ័យទោសរួចហើយកូនត្រូវប្រឹងប្រែងកុំឲ្យខុសដដែលទៀតពិតមែនហើយថាកំហុសទុកជាគ្រូប៉ុន្តែកុំឲ្យខុសដដែលកូនចូលចាំថាការអនុគ្រោះដល់ក្រៃលែងជាទីបំផុតគឺការឲ្យអភ័យរីឯការដែលទទួលអ្វីអំពីអ្នកដតីជាការទទួលដែលសមគួរជាទីបំផុតសម្រាប់នោះយើងគឺការទទួលធម្មទានដើម្បីយកមកបដិបត្តិឲ្យសម្រេចនៅព្រះធម៌ដែលបានសម្ដែងថាធម្មោហវេរកតិធម្មចារិនធัวរមែងរក្សានៅអ្នកប្រព្រឹត្តធัวនឹងឯងកើតមកជាមនុស្សគឺកូនត្រូវចេះកសាងសមត្ថភាពដែលមនុស្សជាសត្វដ៏វិសេសដែលអាចកសាងបានសេចក្តីអត់ធន់ចំពោះការសិក្សារកការចេះដឹងប្រសើរជាងសេចក្តីអត់ធន់នៅក្នុងភាពតលក្រលំបាកងងខ្លៅក្នុងរឿងសពគ្រប់កូនបងឪចូលអត់ធន់និងប្រឹងប្រែងតស៊ូនៅក្នុងការសិក្សារៀនសូត្រខំរៀនឲ្យបានចេះដឹងអ្វីផ្សេងផ្សេងនៅជុំវិញជីវិតហើយនាំយកការចេះដឹងនឹងមកប្រកបការងារដើម្បីកុំឲ្យជួបប្រទះនៅភាពក្រីក្រលំបាកនឹងដែលជាការសំខាន់ណាស់ទៅទៀតនោះគឺកូនអាចជួយអ្នកដទៃបានទៀតផងជារង្វាន់ដល់កូនត្រូវសប្បាយចិត្តនៅពេលដែលនឹករលឹកឃើញថាកូនមានសមត្ថភាពអាចជួយដល់អ្នកដទៃបានកូនមេពុកចំណេះចេះដឹងមានប្រយោជន៍ណាស់ត្រូវខំប្រឹងប្រែងស្វែងរកយកមកដាក់ខ្លួនវិធីដែលនឹងធ្វើឲ្យកូនបានជាមនុស្សឆ្លាតនិងមានការចេះដឹងសពគ្រប់នោះមិនជាលំបាកពេកឡើយគឺគ្រាន់តែកូនអានសៀវភៅរាល់ថ្ងៃហើយនៅពេលដែលអាននោះកូនត្រូវមានចិត្តតាំងមាំផងសមាធិទទួលយកសេចក្តីនឹងចងចាំទុកការអានសៀវភៅជាអង្គប្រកបមួយខាងក្រៅហើយនៅមានអង្គប្រកបមួយទៀតជាខាងក្នុងគឺយោនិសោមនសិកាបានដល់ការពូកែគិតនៅក្នុងហេតុផលអង្គប្រកបទាំងពីរនេះគឺមួយខាងក្រៅបរតោឃោសៈដែលល្អនិងមួយទៀតគឺយោនិសោមនសិកាតែពូកែគិតក្នុងហេតុផលហ្នឹងទាំងពីរហ្នឹងនាំឲ្យបាននៅសម្មាទិដ្ឋិនាំផ្លូវត្រូវដល់កូនមិនភ័យខ្លាចវង្វេងផ្លូវឬក៏ខុសផ្លូវទេ
ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសម្មាទិដ្ឋិបុរេជីវៈសម្មាទិដ្ឋិលោកិយៈវិបស្សនានាំផ្លូវចូលទៅដល់សក្តីសម្រេចនៅលោកុត្តរភូហើយរួចផុតចាកទុក្ខចំណេះដឹងមានប្រយោជន៍អញ្ចឹងចូលកូនចាំទុកថាសក្តីទុកនោះឯងវាខ្លាចស្នាមញញឹមណាស់កូនគ្រាន់តែញញឹមតែបន្តិចប៉ុណ្ណោះសក្តីទុកក៏កិច្ចខ្លួនបាត់ទៅផងដែរតើកូនដឹងទេថាសក្តីទុកនោះវាចូលចិត្តអ្វីគឺសក្តីទុកចូលចិត្តមនុស្សណាដែលសម្លឹងមើលលោកនេះក្នុងផ្នែកអាក្រក់ដូច្នេះកូនត្រូវចេះសម្លឹងមើលលោកនេះក្នុងផ្នែកល្អផ្នែកល្អបំផុតក្នុងលោកគឺការពិតសេចក្តីពិតមានរសឆ្ងាញ់ប្រសើរលើអស់រសទាំងពួងកូនអប់រំបញ្ញាទទួលដឹងការពិតគឺកូននឹងចម្រើនទៅដោយបិតិបាមកជាក្នុងចិត្តដែលការពិតមានគ្រប់ពេលវេលាមិនលំបាកទៅស្វែងរកពីទីណាឬក៏អ្នកដតីណាទេដូច្នេះកូនក៏សម្បូរសេចក្តីសុខតាមរយៈដែលកូនបានក្រេបយករសនៃសេចក្តីពិតអំពីជីវិតគ្រប់ពេលវេលាទាំងអស់ពេលវេលាមិនធ្លាប់នៅស្ងៀមឡើយណាកូនកូនឪក៏ដូចគ្នាដែរកុំបញ្ឈប់ការព្យាយាមឲ្យសោះព្រោះបើកូនឈប់ព្យាយាមពេលណាជីវិតកូនក៏ដូចជាស្លាប់ពេលនោះដែរប្រៀបដូចជានាឡិកាដែលអស់ថ្មវារមែងងាប់គឺឈប់ដើរអញ្ចឹងដូច្នេះកូនឪកុំស្លាប់ទាំងរស់ព្យាយាមគឺថានាំឲ្យបានរួចពីសេចក្តីទុក្ខវិរិយេនទុក្ខមច្ចេតិពុទ្ធដីកាកូនមានឪពុកបើកូនរងចាំអ្វីមួយកូនត្រូវមានចិត្តតិចជាប្រកដីកូនត្រូវជាមនុស្សចេះអត់ធន់ជាគុណធម៌របស់មនុស្សរងចាំបានដោយមិនអន្ទះសាលើចាំភ្លើងស្តុបអីចឹងមួយនាទីអីហ្នឹងគឺមិនអស់ពេលវេលាអីទៅណាទេយើងក៏អាចគិតល្អគិតឲ្យបានសុខក្នុងពេលរងចាំនឹងដែរពេលវេលាច្រើនទៀតណាស់ដែលយើងមិនបានគិតហើយបំផ្លាញពេលវេលានឹងទៅដោយគំនិតមិនល្អដោយកិច្ចការងារមិនល្អដូច្នេះត្រូវចេះរងចាំដើម្បីសុវត្ថិភាពនៃជីវិតយ៉ាងណាគឺដីអត់ធន់ត្រូវចេះរងចាំដោយចិត្តតិចវៃវៃមិនមែនចេះតែបានដោយចិត្តចង់ទេបើយើងមិនចេះរងចាំយើងត្រូវកើតទុក្ខមួយនឹងលោកនេះមិនមែនចេះតែមកផ្កប់ចិត្តយើងចង់បានអីបាននឹងភ្លាមភ្លាមចឹងទៅទេសត្វតែមានហេតុផលត្រឹមត្រូវនៅក្នុងលោកនេះកូនត្រូវយល់អំពីអ្វីៗក្នុងលោកនេះផងកុំឃើញតែពីខ្លួនឯងយកតែតាមចិត្តតាមចំណង់តាមកិលេសនោះ
ត្រូវសិក្សាក្នុងលោកនេះឲ្យកើតបញ្ញាសម្បីព្រះពុទ្ធអង្គក៏សិក្សាថ្នាក់បរិញ្ញាក្នុងលោកនេះដែរចឹងកូនត្រូវរៀនចំណេះវិជ្ជាក្នុងលោកនេះថ្នាក់បរិញ្ញាហ្នឹងដើម្បីសម្លាប់ចំណង់ក្នុងចិត្តរបស់កូនកូននឹងបានរួចផុតចាកទុកมันមាននរណាក្នុងលោកនេះដែលมันធ្លាប់រងចាំនោះទេព្រោះការរងចាំជាសន្តាននៃចិត្តរបស់មនុស្សគ្រប់គ្នាតែសូមឲ្យកូនពូកែក្នុងការរងចាំកូនត្រូវរករបស់ណាដែលមានប្រយោជន៍ដល់ជីវិតធ្វើកំដរក្នុងរវាងនៃការរងចាំនឹងទៅត្រូវអានសៀវភៅក៏អានទៅអាចនឹងសរសេរអត្តបទធัวអីចឹងទៅក៏បានកុំទំនេរនៅក្នុងកិច្ចការងារព្រោះថាពេលវេលាមិនសម្បូរសម្រាប់តែយើងនៅរស់ជាមនុស្សនេះទេចូលកូនដឹងទុកជាមុនចោះថារបស់4យ៉ាងជារបស់ដែលសូមបានដោយលំបាកជារបស់ដែលមិនងាយសូមបានតាមបំណងទេ1សូមមាសប្រាក់ទ្រព្យសម្បត្តិ2សូមយសនិងបរិវារ3សូមការរស់នៅអស់កាលយូរ4ក្រោយពីស្លាប់សូមឲ្យបានទៅកាន់សុគតិភពប៉ុន្តែទាំង4យ៉ាងនេះកូនឪមិនត្រូវសូមពីណាឡើយគឺត្រូវធ្វើឲ្យបានសម្រេចដោយខ្លួនឯងដោយសទ្ធាដោយសិលដោយសត្តៈដោយចាគៈដោយបញ្ញាដែលគុណធម៌ទាំងអស់នេះនាំឲ្យកូនបានសម្រេចទាំងក្នុងលោកនេះទាំងទៅក្នុងបរលោកអ្វីៗក្នុងលោកប្រមែងកើតពីហេតុកូនត្រូវយល់ហេតុផលចូលកូនចាំទុកថាគ្រប់យ៉ាងកើតអំពីការធ្វើរបស់យើងបើកូនធ្វើល្អកូននឹងបានផលល្អបើកូនធ្វើមិនល្អទេកូនក៏នឹងបានទទួលផលមិនល្អដែរពាក្យថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នឹងនៅតែត្រឹមត្រូវនឹងពិសោធន៍បានគ្រប់ពេលវេលាទាំងអស់ព្រោះថាសត្វលោកក្រមែងប្រព្រឹត្តទៅតាមកម្មនឹងឯងឪពុកធ្លាប់ចាញ់អ្នកដទៃប៉ុន្តែឪពុកមិនធ្លាប់រួញរាថយក្រោយទេកូនមេឪពុកក៏ដូចគ្នាដែរទោះបីចាញ់ក៏កុំរួញរាថយក្រោយឡើយហើយកូនឪនឹងបានឈ្នះកាលដែលកូនបានឈ្នះចូលកូនកុំមើងងាយអ្នកចាញ់ឲ្យសោះព្រោះការមើងងាយជាចំណុចខ្សោយរបស់អ្នកឈ្នះព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងថាអ្នកឈ្នះតែងប្រទះនៅពីអ្នកចាញ់រមែងដេកជាទុកដូច្នេះចូលកូនចាំទុកថាមិនមានការតស៊ូណាឲ្យប្រសើរជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឯងឡើយសុខដតីក្រៅពីសេចក្តីសុខស្ងប់មិនមានឡើយកូនមេឪពុកតើកូនមាននឹកឃើញសេចក្តីស្រឡាញ់របស់ម៉ែមកលើកូនដែរទេម៉ែបានដាក់ទៀនឲ្យកូនជានិច្ចរាល់ថ្ងៃម៉ែព្រមទទួលការលំបាកគ្រប់យ៉ាងជំនួសកូនម៉ែរងចាំបំរើកូនជានិច្ចតាំងតែពីកូនកើតមកម៉ែបំបៅដោះកូនថ្នមកូនចិញ្ចឹមកូនជានិច្ចម៉ែភ័យញ័រអស់ខ្លួនប្រាណនៅពេលដែលកូនឈឺម្ដងម្ដងហ
ហើយម៉ែជាគ្រូបង្រៀនឲ្យកូនបានចេះដឹងតាំងពីជុះនោមហូបចប់ចេះស្លៀកពាក់បង្រៀនកូនឲ្យចេះអង្គុយចេះឈរចេះដើរចេះនិយាយជាដើមម៉ែជាគ្រូបង្វឹកគ្រប់យ៉ាងតាំងពីកូនកើតមកម៉ែទិញរបស់ឲ្យកូនលេងទិញនំឲ្យកូនញ៉ាំម៉ែជួយរៀបចំឧបករណ៍សិក្សាឲ្យកូនម៉ែជាធនាគារបើកប្រាក់ឲ្យកូនគ្រប់ពេលម៉ែជួយរៀបចំឲ្យកូនបានសុខស្រួលគ្រប់យ៉ាងម៉ែបានអប់រំកូនឲ្យមានកិរិយាមារយាទល្អម៉ែបានទទួលកូនទូលមានកូនគ្រប់យ៉ាងចំពោះកិច្ចការប្រចាំថ្ងៃម៉ែព្យាយាមដាស់តឿនឲ្យកូនក្រោករាល់ព្រឹកម៉ែប្រាប់ឲ្យកូនងូតទឹកដោះក្អែលឲ្យកូនម៉ែសិតសក់ឲ្យកូនតែងខ្លួនឲ្យកូនម៉ែដឹកនាំឲ្យកូនចេះសុភាពរៀបសារម៉ែដាស់តឿនកូនកុំឲ្យនិយាយអាក្រក់ម៉ែរំលឹកកូនគ្រប់បែបគ្រប់យ៉ាងម៉ែអាចមិនល្អខ្លះចំពោះអ្នកដតីប៉ុន្តែល្អជានិច្ចចំពោះកូនម៉ែអាចសម្លាប់សត្វដើម្បីចិញ្ចឹមកូនម៉ែជាអាចារ្យម៉ែជាទេវតាស្ថិតនៅក្នុងផ្ទះនិងម៉ែជាព្រំព្រមទាំងជាព្រះកូនក្រាបសំពះឈ្នះអស់សត្រូវកូនត្រូវធ្វើបន់ជូនម៉ែជូនឪទោះជានៅមានជីវិតរស់ក្តីឬក៏គាត់ចែកឋានទៅហើយក្តីកូនត្រូវនឹករលឹកឃើញក្តីល្អរបស់ម៉ែដែលពលីកម្មក្នុងជីវិតរបស់គាត់ដើម្បីកូនកូនត្រូវចាំទុកថាកូនកុំប្រព្រឹត្តខ្លួនជាមនុស្សអួតមានជីវិតយើងរស់នៅបានសុខមិនមែនព្រោះមានទេតែយើងមានជីវិតរស់នៅជាប្រក្តីក្នុងសេចក្តីសុខទៅបានព្រោះមានការអត់ធន់ស្មោះត្រង់មត់ចត់មត់ស្យ័តព្យាយាមមិនតម្កើងខ្លួននឹងជាមនុស្សកតញ្ញូមនុស្សមិនមែនមានអាយុវែងព្រោះទ្រពទេណាកូនកាលណាកូនឃើញអ្នកដតីមានទ្រព្យជាងយើងកូនកុំច្នែននឹងអ្នកដតីនោះចូលកូនមើលអ្នកដតីដែលក្រជាងយើងគឺច្រើនណាស់ហើយកូនចេះអាណិតដល់អ្នកដតីដែលមានទុកអាចជួយបានតាមសមត្ថភាពប៉ុន្តែទោះជាយ៉ាងណាក៏កូនកុំបៀតបៀនអ្នករតីបើមិនបានជួយអ្វីរតីទៅទេនោះជាមួយនឹងអ្នកដែលមានបានកូនគ្រាន់តែត្រេកអរមុទិតានឹកឃើញថាបនគេបានធ្វើមកអញ្ចឹងទៅកូនមានតែក្តីសុខហើយចាំបាច់ប៉ណ្ណឹងតែចេញអីទៅឲ្យកើតទុកឡើយកូនត្រូវរៀនរស់នៅឲ្យជាសុខក្នុងបច្ចុប្បន្ននឹងឯងចូលនៅឋិតនៅកន្លែងណាក៏ឲ្យបានសុខទៅគ្រប់គ្រាន់សម្រាប់កូនហើយមិនចាំបាច់ឈរនៅកន្លែងនៅឲ្យដូចជាអ្នកអតីខ្ពស់ផុតទៅណានៃនោះទេសំខាន់គឺចិត្តយើងល្មមបានសុខ
សេចក្តីសុខវានៅក្នុងចិត្តយើងមួមមិននេះទេពេលណាកូនឃើញអ្នកដតីក្រលំបាកជាងយើងកូនមេត្តាអញ្ចឹងទៅកុំសំឡុតគំរាមកំហែងមើងាយមើថោកអ្នកក្រីក្រលំបាកនោះឡើយកូនត្រូវជួយអ្នកដតីនឹងតាមដែលកូនអាចជួយបានទៅអ្នកដតីក្រមែនប៉ុន្តែបែរទៅជាឲ្យកូនបានសេចក្តីសុខដែលអ្នកដតីអាចទទួលការជួយរបស់កូនបាននេះក៏ជាគុណសម្បត្តិរបស់អ្នកដែលក្រីក្រលំបាកនឹងហើយដែលអាចឲ្យកូនបំពេញទានបារមីក៏បានដូចជាការបំពេញទានរបស់ព្រះបរមពុរិស័ទគឺព្រះបរមពុរិស័ទនឹងអគុណស្មោមនឹងអគុណអ្នកអត់អ្នកឃ្លានអ្នកខ្វះខាតស្រាប់គ្រប់នឹងដែលជួយឲ្យព្រះអង្គបានបំពេញបារមីសម្រាប់ជាព្រះសម្មាសម្ពុទ្ធនោះល្អឬមិនល្អគេមិនបានវាស់គ្នាដោយមានដោយក្រនោះទេនោះល្អឬមិនល្អគេវាស់គ្នាដោយទឹកចិត្តទេណាកូនវាស់ទៅដោយការប្រព្រឹត្តដូច្នេះកូនត្រូវចេះសម្លឹងមើលលោកនឹងឲ្យបានត្រឹមត្រូវទើបនាំមកនៅសេចក្តីសុខចូលកូនពិចារណានៅកំណាបខាងក្រោមនេះរូបសរល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរាឯចិត្តល្អជាមិនចាស់ឡើយកូនមាសឪពុកចូលកំភ្លេចធัวថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគអិតស្រាកស្បើយកូនអើយព្រះធัวមិនចេះឈឺបើកូនរៀនធัวអប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេចិត្តភ្លឺភ្លឺខ្លាំងជាងសូរិយាភ្លឺដោយបញ្ញាចិត្តទំនេរកើតចាស់ឈឺស្លាប់ព្រោះក្តីស្នេហ៍ឯចិត្តទំនេរផុតទុក្ខចិត្តល្អមិនជរាព្រះធម្មាមិនចេះឈឺខាត់ចិត្តឲ្យបានភ្លឺមានពន្លឺផត់ក្តីស្លាប់ពុកម្ដាយសប្បាយចិត្តណាស់ដែលបានឃើញកូនប្រព្រឹត្តល្អប៉ុន្តែពុកម្ដាយក៏ខូចចិត្តណាស់ដែរព្រោះតែការប្រព្រឹត្តមិនល្អរបស់កូនចូលកូនកុំបណ្ដោយឲ្យចំណង់ដែលចង់មានចង់បានចង់រស់នឹងឲ្យអូសទាញកូនទម្លាក់ជ្រោះនៃសេចក្តីវិនាសនោះឡើយអើសូមឲ្យកូនមានសម្បជញ្ញៈកសាងខ្លួនថែរក្សាខ្លួនមនុស្សគឺជាសត្វដ៏ពិសេសដែលអាចកសាងខ្លួនបានឲ្យបានជាទីគោរពនៃទេវតាទាំងឡាយទៀតផងកូនមែឪពុកបើកូនស្រឡាញ់ម៉ែឪនឹងកាលដែលកូនពិចារណាទៅហើយបានដឹងថាខ្លួនជាទីស្រឡាញ់នៃខ្លួនឯងដ៏យ៉ាងក្រៃលែងនោះកូនត្រូវរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អឪពុកសូមប្រគល់នៅពាក្យទាំងអស់នេះដល់កូន1ចូលកូនចាំទុកថាការមិនតស៊ូក្នុងករណីខ្លះគឺជាវីរភាពដ៏ធំធេងក្រៃលែងជាងការតស៊ូយកស្លាប់យករស់ទៅទៀតឲ្យកូនពិចារណាក្នុងសេចក្តីហ្នឹងចូលកូនកុំរើសយកនៅរបស់ដែលពេញចិត្តដោយអំណាចនៃចំណងរបស់ខ្លួន
តែកូនត្រូវរើសយកនៅរបស់នោះនោះដោយសតិបញ្ញាកូនត្រូវពិចារណាដល់ប្រយោជន៍និងទោសនៃរបស់នោះឯងមុននឹងសម្រេចចិត្តថាយកកូនត្រូវកំក្រោតខឹងជាមួយនឹងមនុស្សដែលធ្វើមិនល្អឲ្យសោះតាមពិតគេនោះក៏ចង់ល្អដែរគ្រាន់តែគេមិនបានយល់ច្បាស់ថាអ្វីជាសេចក្តីល្អអ្វីជាសេចក្តីអាក្រក់ឲ្យបានពិតប្រាកដតែប៉ុណ្ណោះកូនត្រូវដឹងថាក្នុងលោកនេះកម្ររោគអ្នកដែលចេះត្រេកអរនិងពាក្យបន្ទោសណាស់ដូច្នេះកូនកុំចូលចិត្តបន្ទោសអ្នកដទៃឡើយយ៉ាងទៀតបើកូនចង់តេះឌៀលអ្នកណាណាកូនត្រូវសម្លឹងមើលខ្លួនឯងជាមុនកុំឲ្យគេស្ដីបោកត្រឡប់មកវិញមាសប្រាក់ដែលកូនមានបើចាយណាស់រត់តែអស់ចំណែកចំណេះវិជ្ជាវិញនោះរត់តែប្រើរត់តែចម្រើនកូនចូលចាំទុកថាមាសប្រាក់ជារបស់ក្រៅខ្លួនមាតាបិតាសប្បាយចិត្តព្រោះកូនចេះស្រឡាញ់គ្នារវាងបងប្អូនកូនចូលធ្វើអ្វីគ្រប់យ៉ាងដោយសុចរិតកាលបើសុចរិតកូនក៏មានចិត្តស្អាតតែបើកូនប្រព្រឹត្តទុច្ចរិតវិញចិត្តរមែងសៅមងទ្រព្យសម្បត្តិមិនមែនជារបស់ចាំបាច់ក្នុងការដែលឪពុកម្ដាយត្រូវប្រគល់ឲ្យកូននោះទេចំណេះដឹងនឹងការប្រព្រឹត្តល្អតែប៉ុណ្ណោះដែលគួរជាទីបំផុតក្នុងការដែលម៉ែឪត្រូវប្រគល់ឲ្យដល់កូនសម្លាញ់ចំបំផុតនៃសេចក្តីលោភលន់មិនចេះគ្រប់គ្រាន់គឺសេចក្តីទុក្ខអ្នកដែលមិនធ្លាប់ឲ្យអភ័យដល់អ្នកដទៃគឺជាអ្នកដែលទន់ខ្សោយដោយគុណធម៌ការឲ្យអភ័យដល់សត្រូវបានគឺជាការសាងមិត្តរមែងរុងរឿងដូចជាព្រះមហាសត្វបើអ្នកដទៃបោកបញ្ឆោតយើងអាចដឹងបានដោយងាយនិងដោះស្រាយបានដោយងាយផងដែរតែបើកូនបោកបញ្ឆោតខ្លួនឯងវិញគឺដឹងបានដោយលំបាកដោះស្រាយក៏បានដោយលំបាកដែរកូនគួចាំនៅអ្វីដែលគួចាំគួភ្លេចនៅអ្វីដែលគួភ្លេចបើមិនចាំបាច់ទេក៏មិនចាំបាច់គិតទៅនោះឡើយបើថាជាប្រយោជន៍ហើយក៏គិតឲ្យបានសម្រេចទៅដូច្នេះកូនត្រូវដឹងថាការងារណាដែលគួធ្វើមុនការងារណាដែលគួរធ្វើតាមក្រោយនឹងផងដែរប្រសិនបើកូនដួលព្រោះការឈានដើរទៅមុខវាប្រសើរជាងកូនដែលឈរនៅត្រឹងមួយកន្លែងព្រោះបើកូនឈរត្រឹងមួយកន្លែងកូននឹងត្រូវដួលនៅត្រង់កន្លែងនោះហើយកូននឹងមានឈ្មោះថាជាមនុស្សកំសាកកូនត្រូវព្យាយាមក្នុងកិច្ចការដែលជាទួនាទីកូនត្រូវចាំទុកថាជីវិតកើតមកដើម្បីអត់ធន់តស៊ូមិនថាជាមនុស្សឬជាសត្វសុទ្ធតែត្រូវការស្ដាប់ពាក្យផ្អែមល្ហែមពាក្យទន់ភ្លន់កូនមេឪពុកក៏ដូចគ្នាដែរគួរតែនិយាយពាក្យទន់ភ្លន់ផ្អែមល្ហែមដល់អ្នកដទៃកាលបើកូននិយាយពាក្យពីរោះចំពោះអ្នកដទៃកូននឹងបានទទួលនៅពាក្យពីរោះពីអ្នកដទៃមកវិញកាលបើកូនទន់ភ្លន់ដាក់អ្នកដទៃអ្នកដទៃក៏ទន់ភ្លន់ដាក់កូនវិញដែរ
កូនត្រូវធ្វើឲ្យបានជាទម្លាប់ក្នុងជីវិតជារង្វាន់ដែលកូនផ្ដល់ប្រគល់ឲ្យខ្លួនឯងដល់យ៉ាងក្រៃលែងកូនក៏សប្បាយចិត្តភ្លេចអ្វីភ្លេចបានតែកុំភ្លេចខ្លួនខូចអ្វីដតីក៏ខូចចោះតែត្រូវប្រយ័ត្នកុំឲ្យខូចខ្លួនជាមនុស្សគឺកុំឲ្យកូនជាមនុស្សខូចនឹងឯងការធ្វើរបស់កូនពេលខ្លះមិនទាំងពេញចិត្តកូនខ្លួនឯងផងតើឲ្យអ្នកដតីធ្វើអ្វីអ្វីពេញចិត្តយើងបានរហូតទៅនោះយ៉ាងម៉េចទៅកាលដែលកូនគិតឃើញដូច្នេះហើយកូនក៏បន្ធូរបន្ថយនៅការខឹងក្រោធជាមួយនឹងអ្នកដតីព្រោះនោះយើងផ្សេងគ្នាចិត្តវិញ្ញាណផ្សេងគ្នាការសន្សំសម្ដានផ្សេងគ្នាវិបាកកម្មក៏ផ្សេងគ្នាអ្វីអ្វីដែលត្រូវគៀបសង្កត់វិតរស់នៅចិត្តសន្តាននឹងទៅតាមសភាពការបច្ចុប្បន្ននោះនោះដូច្នេះកូនត្រូវរៀនឲ្យបានយល់ដឹងសេចក្តីពិតចំពោះអ្វីអ្វីគ្រប់យ៉ាងដែលជាសភាវៈពិតជាធម្មជាតិនោះឯងដែលអ្នកណាអ្នកណាក៏មិនអាចចេះតែចង់បានឲ្យដោយចិត្តរបស់ខ្លួននោះទេចាំបាច់និយាយថ្មីថានឹងផ្ដល់ប្រគល់មកឲ្យយើងពេញចិត្តទៅគ្រប់រឿងសំបីតែឲ្យដល់ខ្លួនគាត់នឹងមិនទាំងបានផងដូច្នេះកូនត្រូវយល់ហើយសង្ឃឹមលើការប្រព្រឹត្តរបស់ខ្លួនផ្ដល់ប្រគល់អ្វីអ្វីល្អល្អឲ្យដល់ខ្លួនឯងឲ្យសប្បាយចិត្តខ្លួនឯងទៅកុំចេះតែសង្ឃឹមចង់បានពីអ្នកដទៃនាំឲ្យកូនកើតទុក្ខនៅពេលដែលខកចិត្តនឹងឯងកូនមានឪពុកធម្មជាតិមិនដែលឲ្យអភ័យដល់អ្នកណាឡើយអ្នកណាធ្វើយ៉ាងណាត្រូវទទួលយ៉ាងនោះប៉ុន្តែធម្មជាតិបានឲ្យឱកាសដល់មនុស្សយើងគ្រប់គ្នាគ្រាន់តែថាដោយច្រើនមនុស្សយើងមិនចេះទទួលយកឱកាសនោះមកកសាងខ្លួនឬយកមកកែប្រែខ្លួននោះឯងនោះហើយធម្មជាតិក៏ប្រព្រឹត្តទៅតាមកម្មគឺការប្រព្រឹត្តរៀងរៀងខ្លួននឹងទៅកូនចោលអ្វីផ្សេងបានតែកូនកុំបោះបង់ខ្លួនឯងចោលឲ្យសោះព្រោះនៅក្នុងលោកនេះមិនមាននរណាជាទីពឹងរបស់កូនក្រៅតែពីកូនខ្លួនឯងទេដែលនឹងត្រូវជួយឲ្យគ្រប់គ្នាបានរួចផុតចាកទុក្ខនឹងគឺត្រូវពឹងខ្លួនឯងនឹងកូនត្រូវដឹងថាអ្នកក្លាហានគឺអ្នកដែលអាចបង្កប់ចិត្តខ្លួនឯងបានជាចវាយនាយលើចិត្តខ្លួនឯងមិនមែនមានតណ្ហាឬការខឹងក្រោធនឹងមកជាចវាយនាយគ្រប់គ្រងចិត្តនោះទេកូនកើតមកជាមនុស្សហើយត្រូវព្យាយាមបំពេញសេចក្តីល្អឲ្យខ្លាំងក្លាជាទីបំផុតព្រោះកូនមិនងាយបានជួបនៅឱកាសដ៏ល្អដូចនេះឡើយកូនដាំដំណាំបំរុងរឹសតែបើដាំមនុស្សបំរុងសិលចង់ឆ្លងចាក់ទុកត្រូវកុំខ្ជិលខូចខិលដឹងខុសត្រូវកែខ្លួនមានតែមនុស្សដែលចេះប្រយ័ត្នប៉ុណ្ណោះឯងដែលអាចរក្សាខ្លួនទុកឲ្យប្រពៃទៅបាន
កូនមេពុកត្រូវរក្សាខ្លួនដោយការប្រយ័ត្នប្រយែងជាទីបំផុតព្រោះมันមានអ្វីដែលត្រូវរក្សាឲ្យក្រៃលែងជាងការរក្សាខ្លួននេះឡើយលោភៈមួយផ្លេតនាំមកនៅសេចក្តីទុក្ខអកាលជាអង្វែងទោសៈក៏ដូចគ្នាត្រូវប្រយ័ត្នជាទីបំផុតកូនត្រូវដឹងថាក្នុងលោកនេះរមែងមានរឿងដែលសម្រាប់ឲ្យយើងមានសេចក្តីអត់ធន់ត្រូវទទួលដឹងដូច្នេះឯងត្រូវដឹងថាលោកនឹងមានរឿងដែលសម្រាប់ឲ្យយើងអត់ធន់ដូច្នេះគឺជាឱកាសដែលសម្រាប់ឲ្យយើងចម្រើននៅគុណធម៌ជាមួយគ្នានឹងលោកនេះឯងកាលបើកូនអត់ធន់បានកូននឹងសម្រេចផលល្អរៀបដូចឆ្នាំក្រុននៅពេលកូនញ៉ាំទៅវាល្វីងមែនប៉ុន្តែផលរបស់វាគឺតិចខ្លួនបាត់ក្រុនចឹងកូនស្ដាប់កំណាបបន្តទៅទៅភ្លេចអ្វីភ្លេចបានតែបើភ្លេចប្រាណឈានធ្លាក់រណ្ដៅបើបានជាភ្លាត់មិនតន់ធ្លាក់ជ្រៅប្រឹងឡើងណាពើកុំនៅនាំជ្រុលខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំងប់ងងល់កាមជាគ្រឿងពុលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុខសួនតែទោះយ៉ាងណាកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះក្នុងលោកនេះឥតមាននរណាជួយស្រង់អាត្មាក្រៅពីខ្លួនឡើយកូនត្រូវរក្សាការពារអាត្មាឲ្យបានដល់ត្រើយដោយការប្រយ័ត្ននិងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញាងគុណទាំងឡាយឲ្យកើតមកមួនអត់ធន់ជាឪរក្សាគ្រងស្ងួនគុណធម៌ក្នុងខ្លួនដោយខែខាងខ្នើតខន្តីជាឆ្នាំលេបជាប្រចាំរសជាតិល្វីងឆើតលំបាកទ្រាំណាស់លុះដល់ផលកើតរសជាតិល្វីងឆើតមានគុណក៏ផងបុរាណបានពោលថាចៅលួចប្លន់ទ្រព្យសម្បត្តិមិនឆ្មើនឹងភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះមិនស្មើនឹងចាញ់លបែងភ្នល់ចាញ់លបែងភ្នល់មិនស្មើនឹងជាប់គ្រឿងញៀនចៅប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញថ្កានញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់កូនប្រុសស្រីត្រូវជាមនុស្សដូចតទៅកូនស្រីឪត្រូវជាមនុស្សមិនរឹងថឹងតែបើរឹងត្រូវរឹងប៉ឹងប្រឹងសិក្សាកូនប្រុសឪត្រូវជាមនុស្សមានប្រាជ្ញាព្រះផ្ដាំថាកុំស្នេហាស្រាស្រីលបែងកូនស្រីឪត្រូវជាមនុស្សមិនជាប់នុយកុំស្នែលុយស្អុយគេឈ្មោះរស់ដូចផ្សែងកូនស្រីឪត្រូវជាមនុស្សចេះខ្លាចក្រែងព្រះសម្ដែងឲ្យទម្លាប់ជាប់សិលវិញ
កូនប្រុសឪត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសុខទុកមនោមនិញកូនប្រុសឪត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធัวសន្តោសប្រុសមេត្តាកូនស្រីឪត្រូវជាមនុស្សមិនប្រមាទកូនស្រីឆ្លាតចេះប្រមើលមើលកិច្ចការកូនស្រីឪត្រូវជាមនុស្សទុនចរិយាតែយ៉ាងណាសូមស្រីមុំកុំទុនខ្សោយកូនប្រុសឪត្រូវជាមនុស្សចេះអត់ធន់ការស្រាលធ្ងន់កុំទម្រន់ទុនបណ្ដោយកូនប្រុសឪត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រានបានទៅមុខកូនស្រីឪត្រូវជាមនុស្សមិនលេះលោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីឪត្រូវជាមនុស្សរក្សាសុខបើខ្លាចទុកកុំជាមនុស្សទ្រុះសិលធัวកូនប្រុសឪត្រូវជាមនុស្សចេះស្កល់ខ្លួនចិត្តមមមួនមិនអំនួតអួតខ្ទេខ្ទួកូនប្រុសឪត្រូវជាមនុស្សមិនញាប់ញួរជួបលោកធัวត្រូវពិចារថាមិនទៀងកូនស្រីឪត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្បៀងកូនស្រីឪត្រូវជាមនុស្សមិនលំអៀងសំដីទៀងពិតប្រកបមាត់ក្រអូបកូនប្រុសឪត្រូវជាមនុស្សចេះចាប់ផ្ដើមកុំច្បិចច្បើមត្រូវប្រឹងប្រែងក្រែងខ្វះហូបកូនប្រុសឪត្រូវជាមនុស្សមិនចេះលមោបតែបើទ្រោបត្រៀលដល់ខ្ជិលរិលបញ្ញាកូនស្រីឪត្រូវជាមនុស្សមិនច្រណែនរៀបបែបផែនជាមង្គលដល់គ្រួសារកូនស្រីឪត្រូវជាមនុស្សមានមេត្តាមិនអ៊ីសាក្នុងជីវិតពិតជាស្ងប់កូនប្រុសឪត្រូវជាមនុស្សដឹងប្រមាណក្នុងខ្លួនប្រានរាល់យប់ថ្ងៃលេីឲ្យកប់កូនប្រុសឪត្រូវជាមនុស្សមិនអភ័ព្វមិនត្រូវជាប់គ្រឿងញៀនញាមកាមគុណ5កូនស្រីឪកូនប្រុសស្រីកុំជាមនុស្សទ្រុះមិត្តភ័ក្ដិកុំជំពាក់ទ្រពបំណុលបុលបញ្ចាំកុំរាប់រងធានាទ្រពជាប់គ្រោះកម្មឪសូមផ្ដាំកម្មវេរាជាគ្រោះកាចកូនប្រុសស្រីកុំជាមនុស្សទ្រុះសីលាកុំគិតថាសិលនេះណាខ្លាកំណាចតាមពិតសិលជាទេវតាក្លាអង្អាចមានអំណាចអាចប្រហារក្លាកិលេសកូនប្រុសស្រីកុំជាមនុស្សទ្រុះមេត្តាស្រីនេះណាជាប្រព្រំកុំប្រហេះតែប្រហើនហ៊ានខុសរខើត្រូវភ្លើងឆេះជាតិអ្នកចេះត្រេះរិះដឹងប្រឹងបូជាកូនប្រុសស្រីកុំជាមនុស្សទ្រុះបិតាត្រូវដឹងថាប្រុសនេះណាជាព្រំមាបានសុខហើយក្នុងជំរំព្រំវិហារត្រូវមនីមនីភ្ងារលឹកនឹកតបគុណកូនប្រុសស្រីកុំជាមនុស្សទ្រុះប្រពុតត្រូវលំអត់កាយវាចាប្រាថ្នាបន់កូនមានទានសិលភាវនាជាដើមទុនផុតតេរុនចាអបាយឆ្ងាយពីទុក្ខកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះធัวកុំជាប់ជួនៃកាមគុណសុនក្នុងគុកប្រឹងដើរតាមស្នាមព្រះបាទព្រះជន់ទុកកុំសម្រុកធ្វើដំណើរដើរផ្លូវមាកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះសង្ឃត្រូវនឹកត្រង់អង្គសាវកព្រះភគវីទ្រង់សាសនាព្រះជិនស្រីល្បីខ្ទួខ្ទាក្រងធម្មមាជាបិដកវិសុអកូនមេឪពុកទាំងឡាយហើយព្រះធัวមានហើយកុំធ្វើខ្វាក់ប្រឹងអានប្រឹងគិតឲ្យប្រចាក់ខណៈដ៏ល្អកុំកន្លងថ្ងៃ15កើតខែពិសាខជាថ្ងៃសម្រាប់ធ្វើបុណ្យឆ្លងប្រពុតទ្រង់កើតជាចម្បងចម្លងសត្វលោកផុតភព3
ថ្ងៃ15កើតខែអាសាឍកូនឪត្រូវឆ្លាតយល់សេចក្តីថ្ងៃនេះជាថ្ងៃប្រជញ្ញស្រីចាប់ផ្ដើមពោលស្តីត្រាស់ទេសនាជាថ្ងៃកំណើតនៃព្រះធម៌ស្ដាប់ហើយតាំងគួរដល់ថ្លៃថ្លាដល់ពេលប្រសូតបានសោតតាផុតចាកទុក្ខាក្នុងអបាយថ្ងៃដែលព្រះសង្ឃមានកំណើតថ្ងៃ15កើតមិនមែនឆ្ងាយគឺថ្ងៃតែមួយដែលធម្មកាយចាប់ផ្ដើមសັບផ្សាយដោយព្រះពុទ្ធព្រះពុទ្ធព្រះធម៌និងព្រះសង្ឃកូនត្រូវអោនអង្គយ៉ាងលំអិតគោរពបូជាដោយមោះមុតប្រសើរបំផុតត្រង់ចិត្តស្អាតថ្ងៃ15កើតមិគបូជាអង្គព្រះភគវាទ្រង់អវាទប្រាប់បេះដូងធួក្នុងសន្និបាតគឺជាអវាទបាតិមោកពិសាអាសាទមិគបូជាកូនឪគ្រប់គ្នាប្រញាប់ក្រោកទៅវត្តស្ដាប់ធួបាតិមោកកុំឲ្យចាញ់បោកមេក្នុងខ្លួនរៀបចំភីផ្កាគ្រឿងបូជាសំពះវន្ទាឲ្យសុខសួនធ្វើទៀនកាន់សិលឲ្យខ្ជាប់ខ្ជួនគំនុំគំគួនកំបីមានកូនមែឪពុកសម្បត្តិអវាទកាត់ថ្លៃមិនបានឡើយទ្រព្យសម្បត្តិម្យ៉ាងដែលឪពុកម្ដាយប្រគល់ឲ្យកូនគឺអប់រំទូលមានព្រានប្រដៅដែលជាការបណ្ដោះបណ្ដាលនៅឧបនិស្ស័យល្អឲ្យកើតមានក្នុងខ្លួនរបស់កូនការអប់រំទូលមានជាសម្បត្តិមហាសាលមិនមានថ្ងៃដែលនឹងត្រូវចាយអស់ឡើយឲ្យតែកូនចេះនឹករលឹកដល់ពាក្យទូលមានទាំងអស់នេះហើយមានការប្រព្រឹត្តតាមដោយត្រឹមត្រូវទ្រព្យសម្បត្តិមាសប្រាក់មិនអាចយកទៅទិញនៅសេចក្តីល្អយកមកដាក់ខ្លួនកូនបានឡើយប៉ុន្តែសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនរបស់កូនគឺព្រោះអាស្រ័យការអប់រំការបង្វឹកបង្ហាត់និងការបង្ហាញប្រាប់ដោយសេចក្តីស្រឡាញ់និងដោយសេចក្តីជាយាមរបស់មាតាបិតាដែលជាគ្រូដើមមុនគេបង្អស់របស់កូននឹងឯងកាលបើកូនមានឪពុកបានយល់ដឹងដល់ការអប់រំថាជាសម្បត្តិដ៏ប្រសើរក្រៃលែងហើយនោះកូនត្រូវមានចិត្តរីករាយជានិច្ចក្នុងការទទួលលោកនៅពាក្យទូលមានព្រានប្រដៅទាំងឡាយកូនត្រូវចាំទុកថាសម្បត្តិគឺការអប់រំទូលមាននិងមានប្រយោជន៍ដល់កូនទៅបាននោះវាអាស្រ័យនៅលើការដែលកូនខ្លួនឯងជាអ្នកបដិបត្តិឪពុកម្ដាយបំពេញតួនាទីជាគ្រូដោយមិននឹករំពឹងរោគតម្លៃនៃការតបស្នងអ្វីឡើយទោះបីមានតិក្ដីលំបាកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែមានការប្រឹងប្រែងជាយាមជានិច្ចទាំងអស់នេះព្រោះមកអំពីការទូលមានរបស់ឪពុកម្ដាយបានហូរចេញពីកៅអៅបេះដូងដ៏ស្មោះដែលពោពេញទៅដោយទឹកចិត្តមេត្តាសេចក្តីស្រឡាញ់និងអាណិតអាសូរបំណងឲ្យកូនបានសេចក្តីសុខទឹកចិត្តរបស់ឪពុកម្ដាយដែលស្រោចស្រពដណ្ដប់លើកូនដោយអំណាចនៃព្រហ្មវិហារគឺស្រទន់ដូចជាមេឃស្រទុំទ្រព្យវិជាជាកំណប់ទ្រព្យប្រពៃកូនឆ្លាតវៃលៃយកទ្រព្យកប់ក្នុងខ្លួនស្មើម៉ែឪនៅជាមួយជួយថែធួនចិត្តមមមួនពួនផត់គ្រោះរស់សេរីទ្រព្យចំណេះចេះគ្រប់យ៉ាងសាងប្រយោជន៍មិនហិនហោចដូចជាទ្រព្យកប់ក្នុងដីទ្រព្យចំណេះចេះភ្លឺប្រងយងប្រុសស្រីចូលគ្មៀតក្មៃបីត្រកងត្រង់យកចេះបបៀចាសាស្តាដើមឆ្នើមពិសិដ្ឋនៅគៀកកិតចិត្តតែតិនមិនប្រហែបង្ហាត់កូនស្ងួនពិសីស្ដីឲ្យចេះផ្ដាល់ចំណេះសំលេះខ្លៅដៅរកោះមេត្តាបិតាជាគ្រូអាចារ្យដំបងបងអស់បង្ហាត់បង្ហាញដោយចិត្តស្ម័គ្រស្មោះឲ្យចេះបើដោះបានរស់ដល់ធំបង្រៀនគ្រប់មុខជុះនោមហូបចុកពុកម៉ែអចៅអ៊ំម៉ែឪប្រឹងណាស់រាប់ខ្លួនជាខ្ញុំជួយឲ្យកូនធំ
នាំកូនរកត្រើយបង្ហាត់មេរយាទប្រាប់ឲ្យស្គាល់ញាតយកគុណជាខ្នើយសុចរិតជាមុងស្មោះត្រង់បកលហើយការមិនកន្តើយយកជាកន្តេលបង្ហាត់សម្ដីឲ្យកូនប្រុសស្រីនិយាយដឹងពេលប្រដៅឲ្យក្រោកកុំនៅដេកត្រេលងូតទឹកដោះក្អែលម៉ែប្រាប់ទាំងអស់ប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដូចគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទោះល្ងាចព្រឹកឲ្យទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យានសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃពន់ប្រមាណកុំចោលប្រាណដូរយកប្រាក់ចោលប្រាណស្មើលក់ខ្លួនឲ្យពោលផ្ទួនឲ្យប្រចាក់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អសុចរិតត្រឹមត្រូវនៅក្នុងខ្លួនជាទីជ្រោពួនសត្វនិកមរតកម៉ែឪពលឺសត្រាច់ចរតាមចិត្តជាប់រហូតត្រាប់ដែលសំខាន់គឺអវាទអប់រំឲ្យឆ្លាតចិត្តកូនស្លូតមរតកអស្ចារធัวត្រៃកោតកុំឲ្យរបូតពីខ្លួនឡើយសច្ចៈខន្តីកតញ្ញូធัวបីជាគ្រូថែកូនហើយកូនមេះឪពុកនឹងសះស្បើយជារោគដល់ត្រើយផុតទុក្ខាចិត្តល្អក្រណាស់មិនអាចយកមាសប្រាក់ទៅរកទិញនៅផ្សារប៉ុន្តែចិត្តល្អកើតដោយសារមេត្តាបិតាព្រៀនប្រដៅព្រោះហេតុដូច្នេះកូនមាសឆ្អិនកូនគិតឲ្យប៉ិនកុំឲ្យឆៅអវាទនឹងប្រាក់ណាឆោមឆ្លៅតើកូនសម្ដៅមួយណាជាងបាបាណាំងអករណាំងសុខੰវសាឬប្រាំងព្រះពុទ្ធទ្រង់យាងត្រាច់ត្រាស់ប្រាប់ថាបាបត្រូវជៀសវាងនោះទៅមិនខ្វៀងពីសេចក្តីសុខសុខោបញ្ញាសអុជ្ជយោកូនកុំធ្វើចោលហើយកុំសំកប់ត្រូវសន្សំបុណ្យទៅកូនបានសុខកុំចង់ស្រណុកព្រោះខ្ជិលឲ្យសោះអព្យាបច្ចហង្សសុខੰលោកេក្នុងលោកទំនេរពីការឆ្លោះតោះកូនរស់បានសុខគ្រប់គ្នាទាំងអស់ព្រោះគ្មានទំនាស់អស់ការព្យាបាទសុខੰយាវៈជារាសីលੰសិលមានកម្លាំងច្បាំងតាមក្បួនខ្នាតដណ្ដើមបានសុខកូនរស់បានស្អាតសុខអិតផ្្លាត់ផ្លាតដរាបដល់ចាស់សុខាមត្តយតាលោកេកូនគិតក្នុងគ្នាកុំឲ្យមានខ្វះប្រណិប័តមេត្តាដោយដឹងគុណច្បាស់បានបន់ច្រើនណាស់សុខសានក្នុងលោកអថោបេតយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រណិប័តបិតាថ្លៃថ្លាប្រយោគមានភពបានភោគជារោគជួបសុខសុខាសធម្មទេសនាវាចាថ្លៃថ្លាកັບឆ្កាស្មាញស្មុកការសម្ដែងធัวនាំមកនៅសពបំផ្លាញសម្បុកខ្មាំងអវិជ្ជាសុខាសង្ខេសសាមគ្គីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកផ្ទោខ្ទានេះហើយគឺជាជំរំតុកសានចតាំងគុតតាំងសុខាវហੰជាយាមដេញខ្មាំងពីចិត្តសណ្ដានគ្រប់
់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានខ្សែមសានពេកក្រៃសុខខោបញ្ញាបដិលាភោបានលៀបថ្លៃធ្នោជាងកៅចរណៃគឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃឆ្លងកាត់ភពត្រៃប្រពៃសុខសានសុខខោពុទ្ធាអ្នកមកបាតោព្រះពុទ្ធថងគោពោពេញក្លាហានកសាងបារមីសេរីកើងកាន់រហូតដល់បានត្រាស់ជាប្រពុតគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យមានជោគប្រញ្ញាមោះមុតព្រះអង្គឈ្នះមារនៅពេលវិយុទ្ធដោយសាស្ត្រាវុធមុតគ្មានអ្វីដូចទ្រង់ត្រាស់ដឹងហើយនាំមកនៅសុខបំបែកសម្បុកទិដ្ឋិកំហូចដោយធัวទេសនាភ្លឺថ្លារុងរោចសុខគ្មានអ្វីដូចគឺព្រះនិព្វានសុខាសតធាបតិដ្ឋិតាកូនស្ដាប់ទេសនាសាស្តាទូលមានបាននៅសទ្ធាក្នុងព្រះទ្រង់ញាណកូនបានជីះយានមានព្រះនាំផ្លូវសទ្ធាតាំងមមក្នុងចិត្តសន្តានកូនពិតជាបានផុតរឿងអាស្រូវជីះយានមានសុខសម្រុកឈ្មោះផ្លូវមិល្អពេកកៅទៅទីផុតស្លាប់សទ្ធាជាទ្រពថ្លៃថ្លាបវរជាទ្រពត្រាច់ចរជាប់ក្នុងចិត្តស្រាប់មានគូបញ្ញាចាត់ការចំណាប់ដល់ទីផុតស្លាប់អស់ការស្រេកឃ្លានហើយនឹងធម្មងដសេវាយៈទំនោះកັບចៈរំលោភឆ្លៀនពៀនល្មើសគុណម៉ែឪទ្រុះព្រះទ្រង់ញៀនទ្រុះនៅត្រង់ហ៊ានបំភៀនសិក្ខាធัวថោកទាំងនេះគឺសែនហើយនឹងស៊ីបាយបោកឆ្នាំងខ្មាំងនឹងសាសនាកូនឪមិនត្រូវសែបគប់ឡើយណាបាលីពោលថាអ្នកសេវាយៈធัวថោកមានច្រើនកើតកើនខ្លាំងណាស់ទាំងក្មេងទាំងចាស់ប្រព្រឹត្តអត់អសែបគប់ធัวខ្មៅចាញ់អំណាចប្រាក់ជាប់ខ្នោះជីវៈអន្តៈកាមគុណប្រមាទេអ្នកអ្នកសាំងវសេកូនត្រូវរិះរេគិតទុកជាមុនរៀបចំជីវិតឲ្យផុតទៅរុនបន់ជាដើមទុនរួចចាកធัวថោកកូនឪមិនត្រូវរស់ដោយប្រមាទកូនខំសង្វាតកុំឲ្យចាញ់បោកតណ្ហាក្នុងចិត្តបង្កើតទុក្ខសោកកូនព្យាយាមក្រោកសម្លឹងធัวពិតបើកូនមិនក្រោកពិតជាលំបាកបញ្ហាអិតស្រាឆាករខោនជីវិតកំព្រាទីពឹងក្នុងភពងងឹតមោហៈរូបរិទ្ធពិតជាវង្វេងចូលកូនសម្លាញ់ស្ដាប់តាមឪពុកកូនចំកូនកុំជាប់គុកនៅក្នុងបទភ្លេងត្រូវចេះស្ដាប់ធัวកុំចេះតែលេងស្រីស្រាកៅពេងជាលបែងគ្រោះថ្នាក់ធัวសែនកំបាំងនៅក្នុងជីវិតរូបពិតនាមពិតល្អិតជាសច្ចៈសត្វលោកល្ងងពិតងងឹតដោយខ្វាក់ឃើញត្រឹមតែប្រាក់ស្ម័គ្រចិត្តធ្វើចោលគិតស្មានបានសុខក្នុងអវិជ្ជាយកល្ងងធ្វើគ្នាមានអ្នកដូចតោហ៊ានល្មើសនឹងច្បាប់រាប់ខ្លួនធ្វើចោលសុខចិត្តជឿហោមិនជឿខ្លួនឯងកូនមេះឪពុកកូនស្ដាប់ឲ្យច្បាស់ព្រះពុទ្ធបានត្រាស់ហើយទ្រង់សម្ដែងប្រកាសធัวពិតដោយឥតមានខ្លែងត្រាស់ប្រាប់កន្លែងដែលរួចចាក់ទុកបញ្ញាឆ្លាតឆ្លៀសក្នុងធัวទាំងឡាយសតិក្នុងកាយយកជាប្រមុខកំចាត់ភាពលងងទំលាយទ្វាគុករួចផុតពីទុកបានសុខឧត្តមសរុបសេចក្តីដែលឪបានប្រាប់អត្តន័យសាស័ព្ទប្រាប់យកឲ្យចំគឺចង់ឲ្យកូនមានចិត្តតាំងមាំប្រឹងប្រែងខិតខំទទួលអវាទទទួលធម្មទានមានផលប្រសើរនាំកូនឲ្យដើរក្នុងផ្លូវដែលស្អាតគឺជាដំណើរតាមស្នាមព្រះបាទសម្បត្តិអវាទកាត់ថ្លៃមិនបាន